សូមអនុមោទនានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះបំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលបានស្ដាប់លើធម្មទេសនាវិលាឱកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងគង់ពោះពីខ្ញុំព្រះករុណាអាត្មាភាពសូមចម្រើនពរចំពោះពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ដែលជាម្ចាស់បុណ្យក៏ដូចជាពុទ្ធបរិស័ទបានអញ្ជើញចូលរួមបុណ្យថ្ងៃនេះគឺឧបាសកកៅអាងឧបាសិកាព្រំព្រំឆនព្រមទាំងកូនចៅឧបាសកកាំងបិចអូទាយកកាំងសុកទាយិកាលឹមណាវីនឹងព្រមទាំងបុត្រទាយិកាកាំងកំហេងគេយកម៉ៅហុយព្រមទាំងបុត្រទាយកកាំងពៅដែលមានសទ្ធាជ្រះថ្លាបានគោរពធ្វើពិធីបុណ្យតក្កណានុបទាននិងបច្ច័យ4ដើម្បីជូនលោកឪពុកកាន់កៅកាន់អ្នកម្ដាយចောက်ទូចតូចទូចទេទូចទេមិនមែនតូចទេបាទលោកឧបាសកវ៉ាល់វល់នៃអ្នកម្ដាយឧបាសិកាធ្លោធ្លោប្លុងធ្លោប្លុងព្រមទាំងភរិយាបាសិកាវ៉ាល់សាមេងសាមេងត្រូវហើយវ៉ាល់សាមេងដែលកម្មវិធីបុណ្យនេះប្រារព្ធធ្វើនៅថ្ងៃពីម្សិលមិញហើយថ្ងៃនេះជាព្រឹកថ្ងៃប្រហ័ស15រោចខែផលគុណឆ្នាំចពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី4ខែមេសាឆ្នាំ2019នៅភូមិស្វាយសំរោងឃុំពោធិចាកស្រុកព្រៃកប្បាសខេត្តតាកែវខ្ញុំកណ្ដាលស្មារតីក៏ទទួលភារៈជាអ្នកសម្ដែងធម៌ទេសនាប៉ុន្តែចង់ភ្លេចបុណ្យអត់បានសរសេរទុកក្នុងកម្មវិធីឡងនិយាយដែលដើររាល់ថ្ងៃណាខ្ញុំក៏ចឹងទៅកុំបានទេម៉ោង6ហ្នឹងកុំអីមកភ្លេចបាត់ហើយដល់ទេម៉ោង6ជាងម៉ោង7ទេទៀតថាកុំចាំចាំឲ្យលឿនហ្នឹងទៅម៉ោង7អត់ឲ្យលោកឆាន់បាយឆាន់ព្រឹកអីទេមិនស្រួលក៏ឲ្យមកហ្មងហើយនិយាយទៅថ្ងៃសិលអញ្ចឹងចេញអត់ក៏មិនចេញពីព្រឹកបានដែរណាញោមណាអេបើយើងអត់ធ្វើមេវត្តធ្វើលោកនេនអីអត់អីទេទៅមិនសូវអីដល់ពេលធម្មតាមេវត្តថ្ងៃសិលថ្ងៃអីបើយើងអត់នៅជួបញាតិញោមតិចក៏ដូចជាមិនសមតាមភាពជាក់ស្ដែងអញ្ចឹងលោកចាអញ្ចឹងមែនទេទៅវត្តដល់គេសួរមេវត្តឯណាអត់ ដឹងទេដឹងលោកទៅណាបាទអញមិនលោកធំអត់ដឹងវត្តលោកនៅណាវិញអញ្ចឹងលោកនោះធ្វើធំមែនហ្នឹងវាអត់អញ្ចឹងណាញោមហ្នឹងអីទេទៅម៉ោងប៉ុណ្ណឹងមិនតន់ម៉ោងអីទេម៉ោង8ជាងឥឡូវនេះបាន5នាទីហើយអញ្ចឹង55នាទីទៀតចប់ហើយអញ្ចឹងតែ1ម៉ោងទេមិនភ័យអីទេមែនទេញោមណាញាតិញោមញាតិញោមសុខសប្បាយទេសុខសប្បាយទេសុខអងបុណ្យនេះបុណ្យតក្កណានុបទានហើយនឹងបុណ្យបច្ច័យ4ហើយពីម្សិលមិញអាត្មាទេសឲ្យម្ចាស់បុណ្យម្នាក់នៅខាងភូមិតពាំងសាបភូមិតស៊ូសួរពីបច្ច័យ4គាត់ថាអត់ដឹងស្អីខ្លះផងគាត់សុំឲ្យទេសបច្ច័យ4ប៉ុន្តែនេះអាត្មាជឿថាបែបមិនមែនមិនដឹងទេដឹងអស់ហើយអាត្មាក៏អត់ទេសបច្ច័យ4នេះទៀតដែរណាញោមនិយាយគ្នាហើយណាញោមណាអត់អីទេញោមណាអត់ទេសបច្ច័យ4អីទៀតទេព្រោះដូចទេសច្រើនក្រែពេកហើយបច្ច័យ4ហើយកុំថាឡើយទេសម្ដងពីរដងឲ្យចាំនោះទេសរាល់ថ្ងៃក៏នៅតែចាំដែរបច្ច័យ4នោះបើអត់បានយកចិត្តទុកដាក់តែប៉ុណ្ណឹងហើយបច្ច័យ4ហ្នឹងជាច្រើនក្រែហ្នឹងតែប៉ុណ្ណឹងឆ្នាំក្រោយបើធ្វើបុណ្យទៀតបុណ្យចៃ4ទៀតទេសហ្នឹងទៀតឆ្នាំក្រោយចៃ4ទៀតទេសហ្នឹងទៀតតែយូរយូរទៅក្មេងៗឆ្ងល់ទេតាចុះលើតែ84000មួយខំមួយខាន់ទេតែបច្ច័យ4អញ្ចឹងចឹងធម៌ព្រះវាមានប៉ុណ្ណឹងឯងយ៉ាងម៉េចចឹងអាត្មាសុំទោសណាញោមទេសតាមអំពើចិត្តអាត្មាណាញាតិញោមអើយមកទេសតាមអំពើចិត្តណាកុំថាអីថាបានតិចតែឯងបច្ច័យ4អត់មានស្គាល់បុណ្យដែរហ្នឹងស្មានមិនដឹងទេទេហើយព្រោះកាន់មីក្រូហើយតែកាន់មីក្រូអាត្មាធំហើយ1ម៉ោងហ្នឹងចប់ពី1ម៉ោងហ្នឹងបានឲ្យអាចារ្យធំវិញមកទេសនាធម៌បន្តរឿងរ៉ាវរបស់ភិក្ខុបនេចរក្នុងសៀវភៅមួយក្បាលហ្នឹងឈ្មោះភិក្ខុបនេចរញាតិញោមដែលលើកដែរលោកអាចារ្យធ្លាប់រៀនសូត្រអីសៀវភៅហ្នឹងបោះពុំនៅឆ្នាំ1966ដោយលោកសាស្ត្រាចារ្យអោនណាគ្រីនិយាយពីកតិលោកប្រៀបកតិធម៌ហើយស្ដាប់មើលទៅដូចអត់មានធម្មកថាទេសោះធម៌សភៅហ្នឹងមួយហើយដល់អានចប់ទៅវាដូចព្រោះតព្រោះអាត្មាក៏កើតចិត្តមួយគិតថាបើយកទៅលាតត្រដាងឲ្យញាតិញោមស្ដាប់បែបល្អហើយយកមកបកស្រាយអធិប្បាយបន្ថែមទៅលើសេចក្តីហ្នឹងអាត្មាជឿថាញោមប្រកាសជាអាចទទួលយកបានតែបើនៅរោងបុណ្យអញ្ចឹងហើយលោកស្ដាប់បានម្ដងបានតែមួយវគ្គអញ្ចឹងអត់សូវព្រោះចាំអាត្មាទេសនាចប់យក memory ទៅវត្តប្រាសាទនាងខ្មៅហើយសុំកូពីមកចប់ហ្មងទៅហើយមិនបាច់យកមកអានទេបើកចោលទៅដាក់ MP3 ហ្នឹងឲ្យរត់ចោលរហូតទេរហូតវិលទៅវិលមកទៅអញ្ចឹងដឹងរឿងរ៉ាវហ្នឹងហើយលឺអីញោមបើពឹងរ៉ាឌីយ៉ូឥឡូវកុំពឹងច្រើនពេកដាច់តែភ្លើងទេមានស្អីចាក់ទេឥឡូវនេះនោះឥឡូវព្រឹកអត់ដាច់ទេតែម៉ោង12ឯងទៅដាច់ទៀតអញ្ចឹងព្រឹកដាច់ថ្ងៃអត់ដាច់បើថ្ងៃដាច់ព្រឹកអត់ដាច់អញ្ចឹងឯងញោមដូរវេនគ្នាអញ្ចឹងហើយសង្ឃឹមមិនបើរ៉ាឌីយ៉ូចាក់បើដាច់ភ្លើងអញ្ចឹងហើយបើពឹងម៉ាស៊ីនអាកាលភ្លើងគេមិនទាន់សូវដាច់ម៉ាស៊ីនវាមិនទាន់ខូចគាត់តែដល់ពេលយើងត្រូវប្រើវាបានតែមួយកណាត់ព្រឹកខូចអស់ហើយដល់យកទៅជាងគេតាំងឥឡូវមានពេលទំនេរទេដេកគុណអើយដើរទៅធ្វើម៉ាស៊ីនតាមផ្ទះគេត្រូវតាមម៉ាស៊ីនទាំងអស់ បើធ្វើមិនកើតឯគុណទិញថ្មីអាត្មាសូតាហ្នឹងថ្មីប្រហែល9000ឯគុណអាណាខ្ជិលចាំភ្លើងគេមកចាំប្រើទៀតអាកាលទិញ3000តែហើយឡើង9000គិតមើលអីអស្ចារ្យញោមតែមិនទេភ្លើងអីទេទេធរអីវិញញាតិញោមអីទេហ៎ណាហ្នឹងទេហ៎ភិក្ខុបនេចរនឹងលោកឈ្មោះថាសុជាតិៈសុជាតិៈនេះលោកបួសនៅនឹងទឹកដីនៃសាវត្ថីដែនកោសលរដ្ឋតែវិបត្តិផ្លូវចិត្តរបស់លោកកើតមានទៅដោយសារមានបញ្ហាជាមួយនាងសុន្ទរីនោះក៏ចូលមកបួសបួសហើយតាំងចិត្តថាលែងនៅស្រុកមកដើរទៅបងអញ្ចឹងបានគេហៅថាបនេចរយល់ទេញោមស្វាយសំរោងបនេចរអញ្ចឹងដើរហើយណាចេះដើរអញ្ចឹងទៅដើរនិមន្តពីស្រុកមួយចូលស្រុកមួយមានរឿងរ៉ាវដោះស្រាយឲ្យពុទ្ធបរិស័ទទាំងអស់លោកច្បាស់ធម៌ក៏ដោះស្រាយបានទាំងអស់រឿងបញ្ហាអីក៏ដោយដោះស្រាយបានទាំងអស់ញោមចាំទៅស្ដាប់វគ្គមួយទៅដូចស្មាផ្ដាំញោមអញ្ចឹងយកតា memory ទៅប្រាសាទនាងខ្មៅទៅឲ្យប្រាប់អ្នកចាក់វត្ថុហ្នឹងថាសូមកូពីភិក្ខុបនេចរចាំគេឲ្យមកមកចប់អត់មានគិតលុយមួយរៀលទេកុំភ័យខ្លាចគេយកលុយអត់ទេហើយឲ្យតែមាន memory ចាំបានលោកកដាទេសពីអីក៏បានដែរហើយបើខ្ជិលចូលក្នុង YouTube ទៅហើយវាយតែឈ្មោះជួនកកដាមកចេញអស់ទៅហើយហៅមកម៉ោងប្រហែលគឺមកម៉ោងហ្នឹងអត់ចាំបាច់មកម៉ោង7មកដល់8ជាងគេទេមែនទេញោមចង់ហៅម៉ោង12មកម៉ោង12ឲ្យតែមានអ៊ីនធឺណិតហើយបើមិនចឹងចូលទ្រុងជ្រូកហៅទៅទៀតចូលទ្រុងជ្រូកទៀតឲ្យយកទូរស័ព្ទទៅអញ្ចឹងដល់ពេលលោកចេញពីស្រុកមួយចូលស្រុកមួយចេញពីស្រុកមួយចូលស្រុកមួយរឿងរ៉ាវដោះស្រាយរហូតរហូតមកដល់វត្តវេលវ័នក្រុងរាជក្រឹសមកដល់វេលវ័នក្រុងរាជក្រឹសលោកក៏ធ្វើជាចៅអាវាសហៅទៅសិទ្ធិនៅវត្តវេលវ័ននៃក្រុងរាជក្រឹសដែលជាអារាមដ្ឋានដែលព្រះដ៏មានពភាកព្រះអង្គធ្លាប់គង់នៅកន្លែងហ្នឹងថ្ងៃមួយមានភិក្ខុមកព្រះអង្គដោះស្រាយរឿងរ៉ាវភិក្ខុនឹងសពគ្រប់ស្រេចបាច់ទៅក៏ដោះស្រាយរឿងរ៉ាវរបស់ដែនមគធរដ្ឋនិងដែនកោសលរដ្ឋដែលមានចំនួនផ្ទៃក្នុងក៏ឆ្លោះតោះតែងគ្នាដោះស្រាយរួចរាល់នៅក្នុងថ្ងៃមួយលោកគង់នៅកត់កត់តូចរបស់លោកមួយហ្នឹងដល់ពេលមកគង់នៅកត់តូចមួយហ្នឹងស្រាប់តែមានបុរសម្នាក់ញាតិញោមអើយដល់កន្លែងទេណាបុរសម្នាក់លោកមកអំពីផ្ទះមកហាក់បីដូចជាមានបំណងចង់និយាយរឿងរ៉ាវអីប្រាប់លោកដូចពិបាកចិត្តដូចតូចចិត្តដូចកើតអាជំងឺមួយដូចថាឪពុកម្ដាយមិនព្រមឲ្យបួសអញ្ចឹងណាដូចថាចង់បួសពេកមកថ្វាយបង្គំលោកបបិទ្ធលោកម្ចាស់ខ្ញុំកណាមកនេះគឺមកចង់បួសតែមេដាបិតាមិនឲ្យបួសសូមលោកម្ចាស់អនុញ្ញាតឲ្យខ្ញុំកណាបួសផងមកសុខលោកចឹងញោមភិក្ខុសុជាតិភិក្ខុលោកសួរមនាលបុរសអ្នកមានឈ្មោះអីខ្ញុំកណាឈ្មោះប៉ុណ្ណមេនុកឈ្មោះចឹងណាញោមញោមអើយហើយភិក្ខុហ្នឹងមិញឈ្មោះអីឈ្មោះជួនកកដាអីឈ្មោះបនេចរមិញលោកឈ្មោះអីមិញសុជាតិៈសុជាតិៈចាំទេចាំទេ ចាំចុះម្នាក់មិញមកថ្វាយអង្គមលោកឈ្មោះអីភ្លេចបាត់ទៀតហើយលោកបណ្ណៈមេនុកចាំទេចាំទេមកប្រាប់ញោមពីពិធីសាស្ត្រស្ដាប់រឿងឲ្យព្រោះញោមដំបូងញោមត្រូវចាំឈ្មោះតួអង្គតួអង្គនៅក្នុងរឿងហ្នឹងមានប្រមាណអ្នកហើយរឿងហ្នឹងគេនិយាយពីអីចាំតួអង្គហើយព្រោះហើយតែអាត្មាមកនិយាយញោមស្ដាប់អញ្ចឹងមិនក៏អាត្មាចាំរឿងហ្នឹងសាវក80អង្គច្រើនណាស់ញោមច្រើនណាស់មួយវគ្គទៅមួយវគ្គណាច្រើនណាស់វែងឡាយមានប្រវត្តិប្រធេរៈអង្គខ្លះលេងចង់មកសភៅនោះបានចប់វែងណាស់ចាំមិនបានអាត្មាមកនិយាយឲ្យញោមស្ដាប់ឲ្យដូចច្បាស់ណាថាអ្វីដែលច្បាស់ចាំតួអង្គចាំតួអង្គឲ្យគាត់នឹងដើរទៅណាកន្លែងដែលដើរទៅនឹងជួបអីខ្លះហើយម្នាក់ដែលសួរគាត់នឹងឈ្មោះអីហើយនៅក្នុងភូមិហ្នឹងគេហៅភូមិអីដែនហ្នឹងគេហៅដែនអីចាំឲ្យរឿងហ្នឹងទាំងអស់អានមកចប់ទៅទេឲ្យញោមស្ដាប់បានហើយញោមលេងស្ដាប់អាត្មាមកចប់ចឹងទៅគឺភ្លេចបានមែនទេញោមណាហ្នឹងកណាទៅហើយភ្លេចបានអាភិក្ខុមិញឈ្មោះអីភិក្ខុមិញឈ្មោះអីសជាតិភិក្ខុអីបរោះម្នាក់មិញចង់ពោះឈ្មោះអីបណ្ណៈបណ្ណៈមនុស្សមកចាំណាតែប៉ុណ្ណឹងបានណាមកព្រឹកហ្នឹងយើងលោកសួរឈ្មោះអីលោកឆ្លើយគាត់នឹងឆ្លើយប្រាប់ថាហេតុអីបានចង់បួសណែសួរហេតុសិនមកអំពីខ្ញុំកណាសម្លឹងឃើញសេចក្តីសុខនៅក្នុងបព្វជិតនឹងធ្ងន់ណាស់បើសេចក្តីសុខរបស់ក្រហោះស្រាលហើយស្ដើងហើយមិនសំណំមិនមមទេលោកម្ចាស់ខ្ញុំកណាមានគ្រួសារមានទ្រព្យសម្បត្តិរបរគ្រប់ច្រករហកប៉ុន្តែអាសេចក្តីសុខសម្រាប់មានទ្រព្យសម្បត្តិរបស់របរទាំងអស់នេះមិនឃើញនាំមកឲ្យខ្ញុំកណាមានសេចក្តីសុខសោះអ្វីដែលសុខហើយនឹងស្ងប់ខ្ញុំកណាមើលឃើញលោកម្ចាស់ជាបព្វជិតនេះដែលហៅថាសុខហើយស្ងប់មិនមានក្រវល់ក្រវាយអ្វីទាំងអស់ណាសជាតិភិក្ខុលោកសួរទៀតមនាលបណ្ណមិនុបហេតុអីបានអ្នកដឹងថាបព្វជិតនឹងសុខណាស់ហេតុអីបានអ្នកថាក្រហោះនឹងមិនសូវសុខដូចបព្វជិតបបិទ្ធលោកម្ចាស់ដល់ចម្រើនដែលបព្វជិតដែលសុខស្ងប់ណាស់នោះគឺមិនមានការច្រណែនមិនមានការប្រកាន់មិនមានការមើងងាយមិនមានការតេះដៀលមិនមានការនិន្ទាមិនមានការប្រជែងប្រណាំងដូចក្រហោះនឹងទេលោកម្ចាស់ដល់ចម្រើនណាយខ្ញុំកណាបើរស់ស៊ីក៏ប្រណាំងគ្នាដែរមានជាងគេក៏គេមិនសប្បាយចិត្តក្រជាងគេក៏គេមិនរីករាយនឹងរករកនិយាយច្រើនពេកគេថាឯងនិយាយច្រើនពេកដល់មិននិយាយសោះគេថាឯងនឹងបកមិនចេះស្ដីមិនចេះថាបពិតលោកម្ចាស់ដល់ចម្រើនរឿងនេះហើយដែលធ្វើឲ្យខ្ញុំកណាគិតថាសេចក្តីសុខរបស់ក្រហោះនឹងដូចជាស្រាលស្ដើងជាងបព្វជិតញោមអើយមិនតាន់ដល់កន្លែងទេសមិនមែនទេហ្មងនេះតិចទៀតចុះហេតុអីបានបណ្ណមនុស្សមកមើលមកបព្វជិតនឹងថាសុខណាស់ស្ងប់ណាស់បពិតលោកម្ចាស់ដល់ចម្រើនបព្វជិតអត់មានទ្រព្យសម្បត្តិរបស់របរផ្ទាល់ខ្លួនទេវត្តអារាមក៏ជាទីអាស្រ័យរបស់បព្វជិតគ្រប់អង្គមិនមានជាកម្មសិទ្ធិអង្គណាមួយឡើយហើយមិនមានក្រវល់ក្រវាយរឿងប្រណាំងប្រជែងរកស៊ីចិញ្ចឹមជីវិតដោយក្រហោះទេហើយក៏មិនមែនមានប្រពន្ធមានកូនប្រកាន់ទ្រព្យសម្បត្តិរបស់របរទៅឧបត្ថម្ភប្រពន្ធកូនដូចដែលជីវិតរបស់ក្រហោះដែរការមើងងាយការរិះគន់ ការនិន្ទាក៏មិនមែនមាននៅក្នុងបព្វជិតដូចគ្រហស្ថដែរបើពិតលោកម្ចាស់នេះខ្ញុំកណាមើលឃើញសេចក្តីដូច្នេះទើបបានមកសុំលោកម្ចាស់បួសញោមអើយហ្នឹងហើយសុជាតិភិក្ខុលោកតបថាមនាលប៉ុណ្ណាសេចក្តីសុខរបស់បព្វជិតដូចអ្នកឃើញនេះអាត្មាភាពគិតថាអ្នកឃើញហើយយល់ហើយប៉ុន្តែមិនទាន់ចំចំណុចទេគ្រាន់តែស្រាលស្ដើងតែប៉ុណ្ណោះដែលថាសេចក្តីសុខរបស់បព្វជិតគឺសេចក្តីសុខស្ងប់មិនអាចប៉ែលហែលដូចប្រសក់បានឡើយឯក្រហោះវិញសេចក្តីសុខនោះសុខមិនបានស្រួលទេសុខមកគ្រាជាតួអាងដូចអាត្មាអញ្ចឹងមិនមែនជួនកកដាទេណាដូចអាត្មាអញ្ចឹងគឺភិក្ខុបនេចរហ្នឹងណាញោមគឺដូចអាត្មាអញ្ចឹងអាត្មារៀនចប់នៅឯសកលវិទ្យាល័យតកសិលាជាមួយអាចារ្យទិសាប្រមោទអាត្មាមានជំនាញធម្មសាស្ត្រនិងយុទ្ធសាស្ត្រគ្រួសារអាត្មាជាសេដ្ឋីស្ដុកស្ដំដោយទ្រព្យសម្បត្តិតែដល់ពេលសម្លឹងមើលភាពជាក់ស្ដែងនោះសេចក្តីសុខនោះវាឃើញថាពោពេញដោយចំណែនឈ្នានេះចាក់រុកគ្នាគ្នាទៅវិញទៅមកទ្រព្យសម្បត្តិច្រើនក៏មិនឃើញថាបានទៅជាស្អីវេទនាទ្រព្យសម្បត្តិក៏មិនឃើញបានទៅជាស្អីមានច្រើនលឹះលប់ក៏មិនឃើញបានទៅជាស្អីមនាលប៉ុណ្ណាសម្រាប់អាត្មាវិញសុខណាស់មើលតែកត់ប៉ុណ្ណឹងមើលតែសម្លៀកបំពាក់ប៉ុណ្ណឹងគឺវាគ្រប់គ្រាន់សម្រាប់អ្នកបួសទៅហើយអ្នកនិយាយហ្នឹងត្រូវហើយឥឡូវអាត្មាសុំបិទវងកញ្ចក់ចោលសិនចោះនិយាយរឿងយើងនៅនេះសិនមែនទេញោមណោះណាញោមណោះញាតិញោមសម្លឹងមើលមកលោកសុខសុខស្រួលទេណ៎អត់លឺមកមើលតំណងតែសុខស្រួលទេសុខប៉ុន្តែអត់សូវស្រួលមែនទេញោមចាឥឡូវមើលទៅជីវិតរបស់ញោមទាំងអស់គ្នាហ្នឹងសុខស្រួលទេមែនតើនៃលេងលេងអត់សុខមែនឬក៏សុខដែរចាអាចារ្យថាសុខអងស្រែកថាសុខមិនលឺថាអត់ទេអត់មានសុខទេអាចារ្យជ័យអងណាជ័យសុខផងសុខការកូនប្រុសកូនស្រីមានសេរីសួស្តីមែនអងមែនពីខែក្រោយវាយគ្នាលែងគ្នាបាត់ចឹងបើយើងវិភាគមកយើងបច្ចុប្បន្ននេះសម្រាប់បព្វជិតថាវាសុខហើយវាសុខជាងញាតិញោមខ្លះមែនបើឲ្យសុខចាក់ធ្លុះនៅអរិយមគ្គប្រកបដោយអង្គ8កាត់ផ្ដាច់នៅរាគាទីកិលេសអត់មានទេមែនទេញោមណាអត់បានទេរកអត់បានទេព្រោះអីព្រោះសប្ថ្ងៃនេះវាបឋិជនដូចគ្នាតែគេហៅតែជាហីនសុខហីនសុខហ្នឹងវាសុខវាមិនមែនដូចឧត្តមសុខណាញោមហីនសុខហ្នឹងវាសុខមើលឃើញពីក្រៅអញ្ចឹងណាញោមសុខអញ្ចឹងហ៎មែនបើនិយាយពីជាពាក់ធនាគារអាត្មាអត់ជាពាក់ទេណាញោមទៅខ្ចីលុយគេគេអត់ឲ្យទេគេថាប្លង់វត្តច្បាប់គេអត់យកទេធនាគារផងតែយកប្លង់វត្តទៅខ្ចីលុយធ្វើមហាកុដហ្នឹងតាញោមតែគេថាអត់ឲ្យទេវត្តរឹបអស់អត់កើតកៃលោដូចគុណអត់អីសងអញ្ចឹងវាអត់មានជាពាក់គេទេតែតើយើងទៅជាពាក់គ្រឿងសំណង់គេយកតែបើឲ្យអាចារ្យទៅគេអត់ឲ្យទេទាល់តែជួនកកដាហ្មងបានឲ្យតែគេដឹងថាយើងរកស៊ីបានមិនដឹងមកគេឲ្យជាពាក់មិនស្រួលបើជាពាក់ម្ដង20000ជាពាក់ម្ដង30000ដែកផងសំណង់ផងហើយបើថាគ្រឿងឈើដែលធ្វើពីក្រមហ្នឹងជាង50000គេឲ្យជាពាក់ហើយសួរតែថ្ងៃណាមានតែអាត្មាមិនដឹងហើយចាគុណថ្ងៃណាសោះចុះអាត្មាមិនដឹងបើមាន1000ឲ្យ1000ហើយបើមាន10000ឲ្យ10000 ណែម្សិលមួយថ្ងៃហ្នឹងញោមម្នាក់ក៏ឈ្មោះម៉ែនអ៊ុនជួនហងជួនគាត់ប្រគេន10000មកអីលោភណាញោមប្រគេនវាព្រឹកអាងាកឡើងឲ្យគេអស់អត់គ្រាន់ទៀតចេះចូលឆ្នាំមុនចូលឆ្នាំសិតតែជាងអ្នកមកទាណាញោមប៉ុន្តែអាត្មានៅគិតថាអាត្មាសុខជាងញាតិញោមមែនទេញោមណោះមែនអត់ថ្មីត្បិតតែអាត្មាជាពាក់គេមែនតែសេចក្តីសុខអាត្មាសុខជាងញាតិញោមព្រោះជាពាក់គេគេមិនមានអីមករឹបអស់វត្តអាត្មានឹងទេយកទៅលក់ឡៃឡុងនាងខ្មៅនឹងយកទៅបំនាងខ្មៅបចោហុយដីឥឡូវពនាងនោះមិនបានទេតែធ្វើបាបលោកគាត់អត់បានទេអញ្ចឹងអត់មានទេប៉ុន្តែបើញោមទៅខ្ចីគេគេយកប្លង់មែនទេញោមណាញោមរកអីមិនបានឲ្យគេគេប្រកាសជារឹបអស់យកហើយមែនមែនអញ្ចឹងគ្រាន់តែសេចក្តីសុខរឿងខ្ចីលុយហ្នឹងអត់ដូចលោកផងណាញោមណាមួយទៀតសេចក្តីសុខផ្នែកខាងបព្វជិតគឺមិនមានក្រវល់ក្រវាយជាប់ជំពាក់វៈវិននឹងអ្វីអ្វីច្រើនដូចញាតិញោមញាតិញោមរាល់ថ្ងៃច្រើនណាស់តាមអាត្មាសិក្សាពិចារណាពីញោមម្នាក់ទៅម្នាក់ម្នាក់ទៅម្នាក់ហ្នឹងច្រើនណាស់ខួរក្បាលបែងចែកស្ទើរតែវិលញោមគ្រាន់តែបើកភ្នែកមកខួរក្បាលវិលខួរក្បាលសម្រាកតែពេលសម្រានតែប៉ុណ្ណោះមែនទេញោមស្វ័យសម្រោសម្រាកតែពេលសម្រានទេខួរក្បាលយើងនេះរួចតែពីសម្រានគិតទៀតគិតកូនគិតចៅគិតផ្ទះគិតដីគិតគោគិតជ្រូកគិតឆ្កែអីឆ្កែបងគិតព្រោះខាំងាប់ឥឡូវតើគិតគិតឆ្មាឲ្យតែកូនច្រើនយកដាក់វត្តហ្មងឆ្មាអីចឹងគិតចឹងហើយវត្តដែលសម្បូរឆ្មាហ្នឹងមានតែនាងខ្មៅហ្នឹងហើយអាធំធំបាត់អស់យកមកចិញ្ចឹមធំធំបាត់អស់ឥឡូវប្រហែល2ថ្ងៃនេះមកទៀតតែប្រប៉ិនកដៃនេះដើរឲ្យវាន់ជើងដឹងមកពីណាច្រើននោះច្រើនញោមហើយបើមកស្អាតមិនសូវអីនិយាយពីភ្នែកអសតអាចភ្នែកហើយអាណាទៅលុកមុខឲ្យវាកើតញោមច្រើនអើយច្រើនអប៉ុន្តែបើញោមកវល់រឿងចឹងចឹងច្រើនណាមែនទេញោមជីវិតផងប្តីផងប្រពន្ធផងកូនផងសុខភាពខ្លួនញោមនឹងទៀតមនុស្សកាន់តែចាស់សុខភាពកាន់តែទន់សួរញោមចាស់ចាស់ទៅដឹងហ្នឹងមិនដែរលោកចាគៀនដែរសុខភាពមិនដែរ កុនមែនដែរបង កុនមែនតើណាញោមហើយមើលមុខមើលបើកំឡោះមុខតែអញ្ចឹងណាយាយអត់យកទេមែនទេញោមហើយមុខនេះបើយើងយកម្សៅមកលាបក៏លាបអត់បាត់អាវះវះហ្នឹងដែរញោមមែនទេមិនបាត់ទេបើប្រហែលប៉ាឡោអីក្រែងស្អាតខ្លះបើយកមកលាបអីព្រោះវានៅពេញហៀឃើញទេញោមនៅហៀប៉ុន្តែបើឥឡូវញោមអាយុប៉ុន្មានហើយ 85បើអាត្មា85អញ្ចឹងដែរបែបពិបាកមើលជាងគាត់ទៀតមិនដឹងនរណាក៏ដោយសិតតែមានសេចក្តីទុកកវល់រឿងអញ្ចឹងញោមរឿងអញ្ចឹងកាន់តែចាស់កាន់តែឈឺច្រើនកាន់តែចាស់កាន់តែចង់បានច្រើនជាងមុនទៀតកាន់តែចាស់បែងចែកច្រើនខ្លាំងជាងមុនទៅទៀតមែនទេញោមបានលុយបន្តិចបន្តួចមិនសមមិនសមគិតតែប្រងទៅប៉ុនឯណោះអាមិនទាន់ដល់ប៉ុនឯណោះស្រាប់វាឈឺឯនេះឲ្យទៅពេទ្យឯនេះអស់អាបំណងយើងវាគិតអត់ត្រូវសោះណាញោមដូចយើងគិតថាទុក5 10ម៉ឺនសម្រាប់ចងដៃការគេខែហ្នឹងវាមានហៅការ4ការទីហោណាញោមទុក5 10ម៉ឺនស្រាប់ដល់មិនមែន4ការសមុទ្រមកថែមទៀត2ទៀតលើសអាចចំណុចហ្នឹងតាំងគិតដែរអីចុះកាយកាមលេះវិញយូរទៅល្អបើប៉ុនមិនសូវអីងាប់តាកាហ្មងខ្ញុំណាការហូត ហើយដល់ទៅពេលការហ្នឹងវាអត់លុយចងផងគេមកហៅមិនទៅក៏មិនកើតស្រាប់អាកូននេះវាឈឺទៀតកូននេះដែរកូនវាឈឺហើយវាថែមទាំងអាប្តីហ្នឹងឈឺទៀតប្រពន្ធហ្នឹងឈឺទៀតបើមិនអញ្ចឹងជ្រូកនោះឈឺទៀតឈឺជ្រូកនោះក៏ពិបាកចិត្តយើងម្ចាស់ជ្រូកព្រោះឆេងមេវាថ្លៃដែរនោះពិបាកចិត្តអាម្ចាស់ជ្រូកនឹងទេអញ្ចឹងដូចវេទនាណាញោមហ៎មែនទេញោមហើយប៉ុណ្ណៈមាននុបថាជីវិតក្រហោះនឹងប៉ុណ្ណឹងប្រជែងប៉ុណ្ណឹងប្រជែងមែនទេហីអាត្មាមិនដឹងទេព្រោះមិនទាន់បានសឹកម្ដងផងប៉ុណ្ណឹងប្រជែងមែនទេប្រសក់ប៉ុណ្ណឹងប្រជែងអែបអបញុះញង់ហើយគ្មានបើនិយាយពីខូចគ្មានណាដល់មនុស្សទេណាញោមណានិយាយពីសត្វនៅលើលោកនេះសត្វដែលខូចជាងគេគឺមនុស្សហ្មងខូចណាស់ខូចណាញាតិញោមដែលជាមនុស្សដូចគ្នាដឹងមិនដែលចេះគោណាមកចាក់ចុចយើងទេមិនដែលគោបែរតែណែម្ចាស់ណាអាគោមួយពពាលនឹងអត់បានទេអានឹងស៊ីមិនដែលគិតខ្ញុំមិនដែលគោក៏មិនដែលមកចាក់ចុចយើងឆ្កែដែលនៅផ្ទះយើងហ្នឹងណាអត់ដែលមកចាក់ចុចយើងទេហើយឆ្កែហ្នឹងបើតត់វាមួយជើងវាស្រែកងែកងែកស្អែកឡើងហៅវាវាបក់កតុយស្វាគមន៍យើងដែរមនុស្សតត់តែមួយជើងប៉ុណ្ណឹងស្អែកឡើងចាំចុះណាញោមណាពិតពិតពិតទេហើយមិនត្រឹមតែស្អែកឡើងមិនមិនទេបើអ្នកដតីត្រូវតែមួយជើងអញ្ចឹងហើយសយពេលហ្នឹងអត់ចាំយូរទេតបពេលហ្នឹងអាចារ្យវត្តក៏ដោយតែដល់កហើយដាក់តែបើមនុស្សវិញម៉ាក់ម៉ាក់នេះគុំគ្នាហើយគុំហើយតែដែលឡែកយើងនិយាយត្រឹមសត្វឆ្កែឡើងទៅដែលញោមថាពាក្យថាឆ្កែនេះវាថោកណាស់នេះមិនមែនទេបើនិយាយពីឆ្កែវិញតត់មួយជើងនេះប៉ុន្តែស្អែកហៅមកដែរបក់កតុយមកយើងទៀតឆ្មាណាញោមនៅពីតូចថាបាបក៏បាបចុះធ្វើម៉េចវាហួសទៅហើយអាត្មាវាមិនដឹងអាត្មាចាប់ឆ្មាបោះទៅលើ3ត្រឡប់ធ្លាក់វិញជើងវាជាប់មកបាទវាដូចឆ្ងល់ទៅចេះឆ្ងល់វាកាលនៅពីក្មេងចេះមិនក៏វាលះម៉ែដាស់វា3ត្រឡប់ធ្លាក់មកជើងវា4ដែរហើយពេលខ្លះយើងធ្វើបាបវាឲ្យតែមានអីស៊ីវាមកទៀតដែរអញ្ចឹងពួកសត្វទាំងអស់ហ្នឹងណាអត់សូវខូចដូចយើងមនុស្សទេណាញោមណាខូចណាស់នៅពីមុខនិយាយឲ្យផ្អែមចាចាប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 ងល្អចាចាចាគ្រួសារចែល្អចេះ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 ចាចាចាល្អណាស់កុំគ្រួសារចាអូមើលតែមុខមាត់ល្អគ្រាន់តែគេទៅបាត់អញទ្រឹសចង់ងាប់បើនិយាយរួចតែពីមាត់ខូចអើយខូចមនុស្សមែនទេញោមណោះខូចទេហើយនិយាយពីប៉ុណ្ណឹងប្រជែងចូលធ្វើការនៅនឹងបើសិននៅនឹងខ្មែរហើយខ្មែរដូចគ្នានៅនឹងទៅចាក់ចុចអាតកែនោះឲ្យស្អប់គ្នាហើយខូចណាស់តែយើងរៀងគៀកតកែបន្តិចអាមួយទៀតទៅញុះញង់ហ่ะហើយបើនៅស្រុកភូមិមួយគ្នាតែមានរៀងលើសគ្នាបន្តិចចាប់ផ្ដើមបើមិនធ្វើអីគេក៏ទៅនិយាយគេគេនោះហើយឃើញទិញម៉ូតូថ្មីស្មាលុយវាចៃធនាគារទេហ៎ម៉ូតូគេសោះឯងទៅឈឺក្បាលមួយគេមិនប៉នេះមកអាត្មានិយាយស្រុកនោះឯណាមិនមែននៅស្វាយសម្រងហ្នឹងទេគាត់តែគេដូរម៉ូតូសោះហើយយើងឯណាថាអញស្គាល់ខ្ចីលុយធនាគារហ្នឹងមិនគ្មានបានថ្មីអើអាខ្លះទៀតគេថាឯងអត់ដឹងទេគាត់ហ្នឹងទៅត្រូវដីត្រូវដីជាប់ខ្នល់អញ្ចឹងមកបលយណានោះមានប្រមាណទេតែមកខ្យល់អស់ហើយនេះហើយលុយគេសោះប្រមាណប្រមាណរឿងគេតាប៉ុន្តែមនុស្សវាខូចមែនទេញោមចូលចិត្តឆ្កឹះឆ្កៀលប៉ុណ្ណឹងប្រជែងហើយមិនសូវសេចក្តីសុខគ្នាហ្មងនេះរវ៉ាគ្នាអានេះមានមិនសុខអានេះក្រមិនសុខបើលឺតែគេពិបាកហែកគេគេថែមញុះញង់គេថែមហែកពូជគេថែមអាហ្នឹងដែលពិបាកបំផុតមនុស្សហ្នឹងហ្មងណាញោមណាណាញោមណាអត់ទេមន់មិនសូវទៅនិយាយគេយើងទេ តែមនុស្សនឹងឯងគឺគឺអញ្ចឹងប៉ុន្តែបើនិយាយពីល្អសត្វដែលល្អក៏អត់មានណាដល់មនុស្សដែរណែវាទៅអញ្ចឹងវិញណាញោមអាក្រក់ក៏អាក្រក់បំផុតមនុស្សល្អក៏ល្អបំផុតគឺមនុស្សនឹងឯងមនុស្សដែលមានគុណធម៌មនុស្សយល់អព្យាស្រ័យមនុស្សរស់នៅផងគ្នាមនុស្សចេះមានមេត្តាករណាមុទិតាឧបេក្ខាដាក់គ្នាអាហ្នឹងគឺល្អផុតលេខហើយមនុស្សហ្នឹងឯងមែនទេញោមណោះសិតតែអ្នកល្អនេះបានមនុស្សចិត្តគ្នាបាននេះមែនទេញោមណាតែសុកចិត្តមកអង្គុយវិជាវិជាឲ្យបត់ជើងអញ្ចឹងមិនមែនងាយណាសិតតែល្អហើយបានមនុស្សចិត្តគ្នាបានមែនទេញោមណោះអព្យាស្រ័យឲ្យគ្នាទៅវិញទៅមកអូបើមិនល្អមិនបាច់ចាំវិជាអញ្ចឹងទេណាញោមតែជិះឡានហ្នឹងក៏ឆ្លោះគ្នាដែរអាមួយអង្គុយអាមុខអាមួយអង្គុយក្រោយហើយដល់ទៅពេលអាគេអង្គុយក្រោយគេដាក់មួយថែមទៀតតកងវាចង់បានលុយវាសុំវិជាទៀតនោះសុំងាកតិចងាកតិចទៀតតែខ្ញុំចង់សួរមកអាកៅអីហ្នឹងលក់ប្រហែលដាច់មិនបានអាមុខជីស្រួលដែរអាក្រោយមិនក៏ជីពិបាកមែនអាមុខគេថាបងខ្ញុំឲ្យលុយគេច្រើនជាងបងហេវាគ្មានមានប្រហែលណាទេបើមានមិនមែនជីឡានឆ្លោះទេឆ្លោះពេញមួយឡានហ្នឹងបដ ாய் មកធ្លាប់ជួបរឿងចឹងដែរតាខ្ញុំជីពីវត្តនាងខ្មៅទៅខ្សែដើមកកាលនោះឆ្លោះតតកងឡានគាត់ឈប់ដាក់លោកចុះមកគាត់ឆ្លោះគ្នាគាត់សិនទៅអាណិតលោកនៅហ្នឹងវានៅកដាលគេហ្នឹងចឹងបានថាបើល្អគ្មានអីល្អដល់មនុស្សទេតែបើថាខូចណាគ្មានអីខូចដល់មនុស្សទេមែនទេញោមណោះឥឡូវយើងគិតរឿងលោករឿងប្រសក់ដែលប៉ុន្តែមនុស្សគាត់ថាស្រួលវិញស្រួលមែនញាតិញោមស្រួលមែនតែវាសេចក្តីសុខមួយចំនួនទៀតមិនសូវស្រួលប្រហែលដែរទេមិនសូវស្រួលប្រហែលទេណាញោមអត់សូវស្រួលទេការប្រណាំងប្រជែងក៏មានការរិះគន់ក៏មានការចាប់កំហុសក៏មានការចង់បានមុខមាត់ក៏មានអត់មាននរណាគេចផុតទេទាំងលោកទាំងប្រសក់ក្នុងរជ្ជកាលសម័យនេះណាញោមណាតាមស្រួលគេរិះគន់លោកចេះចុះតាមស្រួលគេថាលោកចេះចុះមានស្អីមិនស្រួលគេថាលោកចេះចុះមានស្អីមិនស្រួលគេថាលោកចេះចុះយើងថាកុំគិតតែគេអាក្រក់ច្រើនពេកថាយើងការពារមនុស្សខូចឃើញទេញោមមិនបានទេឥឡូវនេះនោះអញ្ចឹងបានថាក្នុងសម័យកាលណាក៏ដោយកាលណាមនុស្សមិនសូវឲ្យតម្លៃគ្នាតែងតែមើលគ្នាឃើញចំណុចអាក្រក់ជានិច្ចមែនមែនញោមមែនអត់សម័យកាលណាក៏ដោយបើមនុស្សមើលគ្នាដោយតម្លៃនិងគុណធម៌សម័យនោះគឺសេចក្តីសុខកើតមានរហូតយើងមិនចាំបាច់និយាយសម័យព្រះសម័យអត់មានព្រះសម័យព្រះអង្គបរិនិព្វានបាត់ឬក៏សម័យមកដល់ជាង2000ឆ្នាំហើយផ្លាយមកនេះក៏សេចក្តីសុខវាអាស្រ័យមានទាល់តែមនុស្សចេះឲ្យតម្លៃគ្នាទៅវិញទៅមករបៀបជាអ្នករស់នៅដូចគ្នានឹងសេចក្តីសុខហើយមែនទេញោមចូលមករឿងយើងវិញសុជាតិភិក្ខុលោកសួរថាចុះសេចក្តីសុខរបស់គ្រហស្ថដែលមនុស្សម្នាដ៏ច្រើននាំគ្នាស្រឡាញ់ពេញចិត្តណាស់ហេតុអីបានប៉ុណ្ណាមើលទៅឃើញថាវាមិនឃើញសុខសោះចុះមនុស្សម្នាដតីសម្លឹងទៅឃើញច្រើនណាស់សេចក្តីសុខនេះដូចជាមានប្រាក់មានមាសមានយសមានស័ក្តិឋានៈមុខមាត់សុទ្ធតែជាសេចក្តីសុខហើយហេតុអីបានប៉ុណ្ណាសម្លឹងមើលថាវាមិនឃើញសុខសោះបបិទ្ធលោកម្ចាស់ដ៏ចម្រើនបើមនុស្សប្រកាន់ទៅដោយគុណធម៌ដាក់គ្នាដោយអំពើល្អយល់គ្នាអព្យាស្រ័យគ្នាទៅវិញទៅមករស់តាំងនៅក្នុងធម៌ដូចគ្នានោះសេចក្តីសុខនឹងមានតែបើដរាបណាមនុស្សមិនតាំងនៅក្នុងគុណធម៌ទេមានសម្បត្តិមិនតាំងនៅក្នុងគុណធម៌ក៏វាអត់តម្លៃក្រសម្បត្តិតែមិនតាំងនៅក្នុងភាពអោនលំទោនក៏វាអត់តម្លៃឃើញទេញោមញាតិញោមចឹងបានសុជាតិភិក្ខុថាអាត្មាដឹងរឿងហ្នឹងព្រោះអីព្រោះមនុស្សយើងម្នាក់ម្នាក់សពថ្ងៃនេះកំពុងតែចិញ្ចឹមខ្លាដ៏សាហាវចំនួន6ក្បាលនៅក្នុងហ្នឹងណែញាតិញោមដល់វគ្គខ្លាម្ដងអាត្មាក៏ចិញ្ចឹមខ្លា ប៉ុន្តែមេនុបក៏ចិញ្ចឹមខ្លាអីលោកម្ចាស់ខ្លាមិនទៅកណាមិនដែលចិញ្ចឹមខ្លាទេមនាលប៉ុណ្ណាដែលខ្លាដែលសាហាវសាហាវនោះគឺនៅក្នុងខ្លួនយើងតែម្ដងចំនួន6យ៉ាងទី1ភ្នែកទី2តិចទី3ច្រមុះទី4ដាតទី5កាយទី6ចិត្តមែនទេញោមអញ្ចឹងមែនណាដឹងអីបើវាថាអញ្ចឹងដែរសុជាតិវិខុលោកថាអញ្ចឹងអាត្មាថាតាមដែរតែខ្លានៅនឹងសាហាវសាហាវ6ក្បាលនោះហើយក្បាលក្បាលហ្នឹងមិនមែននិយាយថាឲ្យញោមទេណាថាខ្លាមិញណាទីលោកនេះអាក្រក់អត់ទេមិនមែននិយាយអាក្រក់ទេនិយាយក្បាលហ្នឹងគឺ6ក្បាលខ្លាមិញនោះហេតុអីបានទៅជាអានំខ្លាទៅវិញប៉ុណ្ណាលោកសួរបើពិតលោកម្ចាស់ចុះបើខ្លា6ម្លឹងបានចំណីអីហូបឲ្យវាស៊ីចុះបើវាឃ្លានទៅបានអីស៊ីចំណីវាដល់ខ្លាដល់6នោះសុជាតិភិក្ខុលោកថាមនាលប៉ុណ្ណាខ្លាដែលមានចំណីស៊ីក៏មាន6ប្រភេទនៃចំណីដែលស៊ីតាមមុខងាររៀងខ្លួនបើខ្លាភ្នែកគឺវាស៊ីចំណីវាគឺវាស៊ីរូបណែបើមានចំណីវាស៊ីហ៎ញោមភ្នែកវាស៊ីរូបណែទៅជាអញ្ចឹងហ៎ញោមហើយបើសិនជាខ្លាតិចចំណីវាស៊ីគឺសំឡេងហើយបើខ្លាច្រមុះចំណីវាស៊ីគឺក្លិនហើយបើខ្លាអណ្ដាតចំណីវាស៊ីគឺរសហើយបើខ្លាកាយចំណីវាស៊ីគឺផាសៈហើយបើខ្លាចិត្តចំណីវាស៊ីគឺធម្មារមណៈឬក៏ហៅថាអារមណៈបើពិតលោកម្ចាស់ខ្ញុំកណាមិនយល់ទេប៉ុណ្ណាថាអញ្ចឹងមិនយល់ទេប៉ុណ្ដឹងញោមស្វាយសម្រងយល់អត់បើស្ងាត់ឈឹងអញ្ចឹងហើយយល់ទេញោមតែតែបើយល់ស្ងាត់ប៉ុន្តែបើមិនយល់បែបប្រហែលជាមិនស្ងាត់ទេញោមយល់ខ្លាហ្នឹងហ៎យល់មិនយល់មើលអ្នកមិនយល់លើកដៃមើលប៉ុន្មានអ្នកណោបាទ3អ្នក4អ្នកអញ្ចឹងក្រៅហ្នឹងយល់អស់ហើយញោម3 4អ្នកហ្នឹងចាំទេទៅអាត្មាណាញោមណាអាត្មាជួយប្រាប់យល់មិនយល់ឥឡូវនិយាយមែនតើមើលលើកតែ4អ្នកហ្នឹងអត់យល់ទេហ៎ចឹងអាត្មាសូមឱកាសបញ្ជាក់ឲ្យញោមស្ដាប់តាមអ្វីដែលសុជាតិភិក្ខុបញ្ជាក់ជូនបណ្ណៈមេនុបស្ដាប់ក្នុងកាលនោះគឺសំដៅទៅលើភ្នែកត្រចៀកច្រមុះអណ្ដាតកាយចិត្តខ្លា6ក្បាលក្នុងខ្លួនយើងហ្នឹងហើយលោកថាជាសត្វដ៏សាហាវទៀតផងហើយយើងគិតមើលគ្រាន់តែភ្នែកសោះមិនក៏សាហាវម្ល៉េះមែនទេញោមណាភ្នែកសងសាហាវម្ល៉េះមិនបានទៅជាភ្នែកសាហាវដូចខ្លាដែរនេះអាភ្នែកហ្នឹងអត់ស្រួលទេណាញោមបើសម្លឹងម្ដងម្ដងចង់អាយ៉ាស់បេះដូងមុនណាពេលខ្លះណាញោមណាភ្នែកហ្នឹងអាកន្លែងខូចក៏មើលអាកន្លែងមិនខូចក៏មើលប៉ុន្តែបើលោកសំដៅទៅលើខ្លាហើយភ្នែកហ្នឹងប្រកាសជាមិនស្រួលទេសម្លឹងរំពៃចង់បានរបស់គេក៏ដោយសារភ្នែកឃើញទេសេចក្តីស្នេហាដែលបាក់ជ្រឹបហ្នឹងអាស្រ័យភ្នែកដែរណាញោមចឹងមែនទេញោមម្ចាស់នៅក្មេងៗចឹងមែនទេតើស្នេហាហ្នឹងក៏សម្លឹងគ្នាដោយសារភ្នែកដែរតាភ្នែកយើងមិនស្រួលយើងឯនេះទុនជង្គង់ហ្នឹងណាញោមណាមានអាភ្នែកមន់ព្រៃមានអាភ្នែកតូចតូចដូចភ្នែកតម្រៃមានអាភ្នែកស្អីទៀតហ៎ភ្នែកអីខ្លះញោមភ្នែកបើភ្នែកដូចមៀមភ្នែកអីទៀតភ្នែកតាវ៉ៅភ្នែកអីទៀតមើលយាយប្រាប់បាត់វិសោតអាត្មាមកអាត្មាវាក្មេងណាចឹងអាភ្នែកនេះគ្រោះថ្នាក់ណាស់ហើយបើភ្នែកនេះបើយកអាភ្នែកខ្លាចូលវត្តទៀតកុនលោកវត្តហ្នឹងទៀតភ្នែកខ្លាមិនបានទេញោមតើប៉ុន្តែភ្នែកខ្លាហ្នឹងវាត្រូវចំណីវាស៊ីរូបបើឲ្យអារូបស៊ីណារូបណាដែលវាស្លូតខ្លាហ្នឹងស្លូតដែរខ្លាភ្នែកហ្នឹងណាញោមតែបើឲ្យអារូបដែលវាស៊ីហ្នឹងកាចភ្នែកខ្លាក៏កាចដែរណាញោមណាមែនមែន ចាឲ្យរូបមិនម៉េចមើលចំណៃរូបហ្នឹងភ្នែកវាស៊ីហ្មិចភ្នែកចំណៃរបស់វារូបមិនចំណៃភ្នែកសំលេងទេណាញោមតិចខុសហ่ะស្មាធ្លាប់លើយាយយាយនិយាយច្រើនណាគាត់ថាអូដេចគុណកណាធ្លាប់តែឃើញដេចគុណតាមវិទ្យុមិនដែលជួបផ្ទាល់មិនឃើញទេអាភ្នែកហ្នឹងបើនិយាយតែឃើញតាមវិទ្យុភ្នែកហ្នឹងហូបចំណីខុសហើយភ្នែកហ្នឹងយកសំលេងមកហូបហើយមែនទេញោមណាណាញោមណាតែបើយើងដឹងធ្លាប់ឃើញនិគុណតាម Facebook តាម YouTube អាហ្នឹងបានហូបត្រូវហូបត្រូវព្រោះភ្នែកហូបជាមួយរូបមែនទេញោមណាប៉ុន្តែវាមានអាប្រភេទចំណីហ្នឹងអាក្រក់ហើយនឹងល្អទៀតចូលទៅវត្តបើហូបចំអារូបល្អភ្នែកហ្នឹងស្លូតអោណវត្តអារាមទាំងមូលជាទីស្ងប់ស្ងាត់ធ្វើចិត្តស្រឡះអោណវត្តអារាមគឺជាកន្លែងដែលគោរពសក្ការៈបូជាសម្រាមពេញទឹកពេញដីគួរណាស់រៀបចំកាយចិត្តសម្អាតវត្តក្រែងបានបុណ្យខ្លះអូមើលទៅបន្ទប់ទឹកលោកសាធារណៈគ្មាននរណាថែគិតទៅជួយសម្អាតជួយលាងបន្តិចដើម្បីក្រែងលោសាធារណៈជនចូលមកស្រួលបន្ទោបងម៉ូតលិមុអូចក្រានបាយអត់មានអស់សោះបើសិនជាបានអស់មកដំណើរបែបលោកបានបបបានបប៊ីអីពេលព្រឹកអូចានអត់ទាន់មានអ្នកលាងទៀតបើសិនជាបានអង្គុយលាងចានឲ្យលោកក៏ដូចជាស្រួលអូស៊ីម៉ង់នេះដូចខ្ជះខ្ជាយម្លេះសង្ស័យតែលោកក្មេងៗលោកមិនសូវចេះទុកដាក់អញ្ចឹងគិតរៀបចំទុកដាក់ឲ្យលោកអឺមើលអង្គមន់ស៊ីអស់គិតទៅបើសិនជាយើងបានទុកដាក់ឲ្យស្រួលគ្របឲ្យស្រួលតំណើមន់មិនស៊ីអូមើលអាចឆ្មាលើលើសាលាឆាន់អើធ្វើម៉េចវត្តប៉ុណ្ណានៃលោក4 5អង្គនរណាមើលអស់ចឹងយកអីមកជូតអាចឆ្មាចេញចឹងទៅអានឹងសើឲ្យចំណៃស៊ីត្រូវហើយណាញោមណាឲ្យចំណៃភ្នែកស៊ីត្រូវហ្មងហើយឲ្យស៊ីអញ្ចឹងណាភ្នែកស្លូតហ្មងស្លូតណាប៉ុន្តែបើសិនឲ្យចំណៃស៊ីខុសខុសហើយចូលមកមកដល់មើលឃើញហ្មងឃើញរូបហ្នឹងព្រមស៊ីរូបហ្នឹងហ្មងសម្លឹងបាច់ឃើញសម្រាមហ្មងចុះលោកដូចខ្ជិលហ្នឹងឆ្ងល់ឆ្ងល់ដល់គាត់តែឆាន់ឯងសឹងមកប៉ុណ្ណឹងឯងមិនបោះសម្រាមហើយដល់ពេលអញ្ចឹងចូលទៅមើលលើសាលាងាប់បីសាលាសិតតែអាចឆ្មាហើយដល់មិនដល់ធ្វើអីគេអត់មានឃើញសម្អាតអីសោះហើយនេះញោមងាប់ហើយមើលអង្គអីខំប្រកេនមកមន់ស៊ីខ្ទេចមើលមើលចោះបាវអាយាយអាយះអាយាយអស់ហើយហើយតាំងទ្រូងណាស់ខ្ញុំបើដឹងតែលោកយកមកចោលអញ្ចឹងខ្ញុំមិនឲ្យទេវេទនាណាវត្តនេះមិនដូចវត្តនោះទេអូគេអង្គុយហឺទ្រូងក្បែរព្រះដូចចង់ដាច់ខ្យល់ដូចមមសំណោះគាត់អានឹងភ្នែកនឹងឲ្យហូបរូបខុសហើយលឺអីញោមញោមលឺលឺចឹងភ្នែកហ្នឹងបើចូលវត្តហូបរូបឲ្យត្រូវហើយញោមណាបើហូបរូបត្រូវភ្នែកហ្នឹងគឺស្រួលហើយសម្លឹងមកក្នុងន័យល្អរូបមួយទៀតខ្លាភ្នែកនេះហូបបើសិនជាហូបដោយត្រូវសម្លឹងទៅមើលគ្នាគាត់ដោយមโนសញ្ចេតនាគិតទៅអោគាត់ក៏មិនទៅចង់ក្រលំបាកអីអញ្ចឹងទេមិនត្រូវមើលងាយគាត់ទេមើលទៅរូបរាងគាត់មើលបើសិនជាគាត់មានសម្បត្តិស្ដុកស្ដំម្លេះគាត់មិនមកធ្វើអញ្ចឹងទេនេះឲ្យហូបត្រូវទៀតតែបើឲ្យហូបខុសដៃពីរជើងពីរគេមិនគិតរកអីច្រាស់ទេគិតតែមកសុំតាសុំបាន500 1000ហ្នឹងទៅផឹកទៀតអាតប៉ែហ្នឹងខ្ញុំដឹងហើយនឹងឲ្យហូបអត់ត្រូវរឿងទៀតហើយមែនទេញោមណោះណាញោមណោះចឹងខ្លាហ្នឹងខ្លាសាហាវខ្លាភ្នែកហ្នឹងខូចទេតាមែនទេមែនអត់ហើយកុំយកខ្លាភ្នែកហ្នឹងកុំយកចំណីសំលេងឲ្យហូបមកអត់ត្រូវគ្នាទេព្រោះវាអាហារវាគឺអាហាររូបហ្នឹងហ្មងដល់ទៅពេលខ្លាមួយទៀតគេហៅថាខ្លាត្រចៀកសត្វសាហាវមួយទៀតដែលសជាតិភិក្ខុលោកលើកឡើងអញ្ចឹងខ្លាត្រចៀកចំណីវាហូបណាចំណីវាស៊ីគឺសំលេងមិនមែនត្រចៀកស៊ីរូបទេអត់ទេខុសហើយត្រចៀកស៊ីសំលេងអញ្ចឹងអាត្រចៀកនេះវាត្រូវស៊ីសំលេងហើយសំលេងនេះស្ដាប់ព្រោះញឹមញែមសបាយ សំលេងនេះបើស្ដាប់ទៅតិចលឺតែមិនព្រោះខឹងត្រឡោតតោតតងមិនស្រួលចិត្តចឹងយើងគ្រាន់តែវិភាគអាទៅឲ្យមកមកឲ្យទៅ6ហ្នឹងមុខទៅមុខមកក្រោយទៅក្រោយមកប្រជ្រះទៅប្រជ្រះមកយើងគ្រាន់តែគិតក៏អត់សុខទៅហើយចឹងបានថាសត្វសាហាវសាហាវមែនណាញោមមែនទេញោមមែនអត់សាហាវសាហាវមែនភ្នែកនឹងមួយតិចនឹងពីរអាមើលហើយនឹងអាស្ដាប់បើចេះមើលបើចេះស្ដាប់អត់សូវមានរឿងតែបើមិនចេះមើលហើយមិនចេះស្ដាប់រឿងរហូតញោមរឿងរហូតអ្នកខ្លះគេហៅតិចសញាតិញោមយល់តិចសទេយល់ទេយល់តិចសអាត្មាស្មានដំបងស្មានតែតិចសហ្នឹងគេស្អាតគ្មានអាចតិចអីហ្នឹងគេលាបស្អីស្អាតមានណាដឹងថាតិចសគេចង់សំដៅលើនៃអញ្ចឹងដល់សួរចាស់ចាស់ទៅអូតិចសហ្នឹងឆាប់ជឿគេជាសហើយញោមញោមនៅស្រុកហ្នឹងអញ្ចឹងដែរជាសហ្នឹងឆាប់ជឿគេដូចនៃស្រុកថ្មអញ្ចឹងដែរដូចគ្នាហ៎អូបើដូចស្រួលទេសណាស់អញ្ចឹងនោះតែចគាត់ឯងតិចសម្លេះចឹងបានអីថាតិចហ្នឹងតាសំលេងលឺមិនស្រួលជឿហ្មងជឿហ្មងចឹងមុននឹងជឿស្ដាប់ឲ្យអស់រឿងសិនទៅញោមស្ដាប់ឲ្យអស់រឿងសិនហើយចាំយកមកវិភាគយកមកដោះស្រាយយកមកភិនភាគជាមួយនឹងអ្វីដែលយើងបានស្ដាប់រឿងមុនហើយនឹងរឿងក្រោយហើយចាំអាកាត់យកចោះបើមិនអញ្ចឹងទេតិចនេះខូចហើយណាញោមណាខូចហើយតិចនេះតិចនេះបើបរៀនឲ្យស្រួលណារឿងមានប្រយោជន៍តិចចូលចិត្តហ្មងបើបរៀនវាឲ្យរកអារឿងមានប្រយោជន៍មកនៅក្នុងហ្នឹងឮរឿងណាមានប្រយោជន៍ទៅស៊ីរកកន្លែងស្ដាប់តែបើបរៀនអត់ស្រួលអារឿងនិយាយដើមគេហ្នឹងវាសៀទៅហ្មងអញនិយាយរឿងគេអាក្រក់អាក្រក់ញោមនេះទៅទៅទៅអាហ្នឹងបរៀនអត់ត្រូវបើបរៀនត្រូវណាណែមេក្រូអញ្ចឹងស្ដាប់បានណាមែនទេញោមណោះមិនបាច់ធ្វើចេះអូយលោកទេទៅមិនទៅមិនលោកទេអត់ទេអត់មានដែរថាអញ្ចឹងទេព្រោះអាត្មាដាក់អានេះមួយផងហើយមេក្រូគេមួយទៀតមែនទេញោមណោះចឹងញោមអត់មានទៀតទេព្រោះបរៀនតិចញោមស្រួលហ่ะតែបើបរៀនអត់ស្រួលក៏ចំអាអាអាដាក់ជាចឹងហ៎ហើយរៀងលឺមាត់តិចតិចអត់សូវចេញខ្យល់ហ្នឹងអូលែងនិយាយខូចតិចអស់ណាញោមណោះញាតិញោមមិនហើយមានតិចអត់ហ្នឹងអត់បើមានអីទេឲ្យរៀនជាយើងឲ្យស្រួលមែនទេញោមសួរតិចមើលតិចឯងធ្លាប់អោនទៅធ្លាប់ចឹងឯងបើថាធ្លាប់បរៀនវាកុំឲ្យធ្លាប់អាហ្នឹងណាញោមណាបរៀនវាកុំឲ្យធ្លាប់តែធ្លាប់អាហ្នឹងខូចណាស់ថ្ងៃក្រោយរអាហ្នឹងទៀតអោនទៅក្បែរហ្នឹងហើយចាប់ដល់វិចមាត់វិចកឲ្យតិចហ្នឹងអោនស្ដាប់ហើយតែដល់អាបរៀនខូចដាក់មីក្រូចឹងអត់សូវចង់លឺទេតែបើបរៀនខូចខ្សឹបបានចង់លឺហើយបើបរៀនឲ្យល្អដាក់មីក្រូចឹងក៏ចូលចិត្តស្ដាប់ដែរមែនទេញោមតែស្ដាប់អាណាមានប្រយោជន៍ទេអាពាក្យអត់ប្រយោជន៍គាត់មិនស្ដាប់ទេដូចគេនិយាយលេងអត់ប្រយោជន៍ក៏តិចហ្នឹងមិនចង់ស្ដាប់អញ្ចឹងគេបរៀនខ្លា overload គឺខ្លាតិចហ្នឹង overload យកអាណាមានប្រយោជន៍ចាំសំរឿងមកណាញោមណាញាតិញោមលឺអត់ណាខ្លាទី3ម្ដងច្មោះច្មោះវាហូបនឹងហូបបានតែក្លិតនេះច្មោះនោះហូបបាយមិនបានទេណាញោមលឺឯងញោមច្មោះវាហូបក្លិនមែនទេក្លិនក៏អូបសบายចិត្តក្លិនស្អុយមុខកញើហើយបើចំអង្គុយអង្គុយអាណាផោមភូមិនថាអីគេបើងាកអត់ដាប់ធ្នាប់មែនអង្គុយជុំគ្នាផោមអាយ៉ាគូដល់អាចមោះហ្នឹងវាអញ្ចឹងវាកាលណាវាមានបញ្ហាវាប្រាប់វាបញ្ជាឲ្យតែវាមិនស្រួលហ្មងញោមមែនទេញោមតែបើច្មោះហ្នឹងវាស៊ាំលែងអីហើយដូចអ្នកនៅម្ដុំលឺទុកស្អុយពេញចឹងស្អំហើយអាមិនតាន់សមជីកាត់ស្អុយស្អុយអញឆ្ងល់អាអ្នកនៅហ្នឹងគេនៅបានវិញអញជីកាត់តែមួយផ្លែតចង់ដាច់ខ្យល់គេនិយាយគ្នាគេអញ្ចឹងណានេះចូលបាក់បាក់ម៉េច ហើយដល់ទៅសួរអ្នកនៅហ្នឹងមិនបងឯងនៅបានអត់ទេខ្ញុំនៅយូរយូរដូចក៏អូបវិញហើយដំបូងអត់ចេះនៅដែរតើបងប៉ុន្តែនៅយូរយូរដូចបាត់អាហ្នឹងអត់បានដូចចង់ខ្យល់ចាបើបានអាហ្នឹងក៏ដូចជាបានក្លិនមកដូចយើងស្រស់ថ្លាមែនទេញោមដូចអ្នកចិញ្ចឹមអាចជ្រូកមានជ្រូកនៅផ្ទះហើយមានអាចចឹងយើងមកដល់ធំក្លិនអាចជ្រូកអីណានេះមកដូចក្លិនល្អសោះបានសួរគាត់នៅហ្នឹងមើលស្វាមហើយមែនទេញោមស្វាមក្លិនណាឥឡូវក្លិនណាក្លិនដែលស្វាមហ្មងណាអាត្មាឲ្យជាធម្មកតិដើម្បីគិតក្លិនហ្មងគេហៅថាក្លិនក្រអូបច្រាស់ខ្យល់ធ្លាប់លឺទេញោមហ្នឹងហើយយកអាក្លិននេះប៉ុន្តែក្រអូបបដោយខ្យល់កុំយកជឿអាត្មានេះក្លិនហ្នឹងបានមួយឆាវទេបដោយខ្យល់នេះបើយកអាបច្រាស់ខ្យល់អូលយលែងនិយាយក្លិនស្អីទៅបច្រាស់ខ្យល់ឯគុណក្លិនសិលហ្មងមែនទេញោមហ្នឹងហើយក្លិនសិលសិលអង្គមាន8ជនប្រុសស្រីរក្សាផ្ចង់សម្រេចគុណានិសង្ឃ5គ្រប់អង្គកុំសង្ស័យទី1ជួបប្រសពកំណត់ទ្របធំពេកក្រៃហូរចូលទាំងយប់ថ្ងៃដោយសេចក្តីមិនប្រមាទទី2គេឈ្មោះល្អតែងតែងចេញចោតស្ងៀមស្ងាត់ទោះបីកំបាំងបាត់គង់តែផាត់ក្លិនលើសផ្កាអូលយណាស់មែនទេញោមលយក្លិនសិលហើយឥឡូវញោមពឹងទឹកអប់មើលទឹកអប់ស្អីខ្លះអាត្មាមិនដឹងតែថាក៏អូបផុតលេខទឹកអប់អីកាលនៅតូចតូចគេផ្សាយទឹកអប់ទៅបុយបាទឥឡូវមិនដឹងអស់ពីទៅបុយមិនដឹងទៅនិយាយបុយវិញអីក៏យ៉ាងម៉េចទេណាប៉ុន្តែទឹកអប់ដែលក៏អូបហ្នឹងណាបើតែខ្យល់មកពីបងអូបបាននៅជើងទេតែអាត្មានឹងបងដែរក៏ដើរជើងអត់បានក៏អូបដល់អាត្មាទេមែនទេញោមណោះណាញោមណោះឬគេថាក្លិនដែលស្អុយជាងគេស្អុយនឹងស្អីខ្លះក្លិនណាដែលស្អុយតែស្អុយបានតែបដោយខ្យល់ចឹងទេបើប្រជ្រះខ្យល់អត់ស្អុយទេមែនទេញោមជឿមិនជឿប៉ុន្តែក្លិនសិលនេះខ្យល់មកពីណាក៏ដោយនៅតែក្អូបចឹងឯងគង់ក្រអូបក្លិនលើផ្កាឃើញទេញាតិញោមក្លិនគឺអំពើល្អនេះទៅឯណាក៏គេរកដែរណាញោមណាចឹងរកអាក្លិនហ្នឹងឲ្យហូបវិញបានស្រួលអត់អត់ណាយទេហើយអត់ស្វាមមួយតិចមួយច្រមុះអីទេអត់ទេអាហ្នឹងក្លិនហ្នឹងគឺថាដាក់ទៅគឺស្ងំឈឹងស្ងប់សេចក្តីសុខកើតមានចឹងអាខ្លាទី3នេះខ្លាច្រមុះខ្លាទី4ខ្លាអណ្ដាតអណ្ដាតនេះរស់ហូបបានហូបបានតែរស់ហេប្រៃផ្អែមសាបល្វីងតួនាទីរបស់អណ្ដាតច្រមុះឈប់ទទួលតួនាទីហ្នឹងហើយព្រោះគេចែកការងារគ្នាធ្វើច្បាស់លាស់ហើយញោមចែកដាច់ហ្នឹងមែនទេញោមណោះតិចមកទឹកត្រីទឹកស៊ីអ៊ីវឲ្យភ្នែកភ្លក់ទៅភ្នែកភ្លក់ទឹកត្រីទឹកស៊ីអ៊ីវមិនបានទេមែនទេញោមណោះហើយអាតិចនេះក៏ភ្លក់ទឹកត្រីទឹកស៊ីអ៊ីវអត់បានអាចច្រមុះក៏ភ្លក់មិនបានតែដល់អណ្ដាតវាភ្លក់បានវាដឹងបានអញ្ចឹងចែកការងារគ្នាធ្វើឲ្យច្បាស់តែមិនអញ្ចឹងច្រឡំគ្នាឆ្លោះគ្នាអានឹងទៀតអា6ក្បាលខ្លាមិញហ្នឹងឆ្លោះគ្នាទៀតណាញោមតែប្រើមិនស្រួលឆ្លោះគ្នាវាប្រច័នគ្នាហ៎តែមិនស្រួលវានេះទាំងឯងកុំបានភ្នែកអញកុំអីឯងគ្មានបានហិតក្លិនហ្នឹងទេអាភ្នែកគេយកគុណសម្បត្តិណោះដល់អាច្រមុះគេដឹងកុំបានអញថើបយកក្លិនកុំអីគ្មានឯងទៅបានដឹងរសជាតិស្អីទេនេះអាឆ្លោះគ្នាចាំមើលថ្ងៃណាពេលតមេយ៉ាងផ្ទះរឿងឆ្លោះគ្នាហ្នឹងឲ្យស្ដាប់ក្លិនរសនេះគឺរសប្រៃរសល្វីងរសជូររសចត់តែរសនេះមានតែត្រឹមដាតហ្នឹងទេញោមញោមអើយមានតែត្រឹមដាតហ្នឹងឯណាញោមណាឆ្ងាញ់មិនឆ្ងាញ់នៅត្រង់ហ្នឹងកាពះនេះតែចូលលេបក្អឿកម្រប់នេះអត់ដឹងឆ្ងាញ់ទេសួរញាតិញោមសួរកាពះមិនដឹងឆ្ងាញ់ទេបើចង់កាពះខូចទៀតចប់ហើយឆ្ងាញ់ឆ្ងាញ់ត្រឹមហ្នឹងឯនេះត្រឹមហ្នឹងត្រឹមហ្នឹងប្រៃល្វីងជូរចត់ឆ្ងាញ់ឆ្ងាញ់ត្រឹមហ្នឹងតែលេបផុតអាហ្នឹងទៅចប់ហើយមានដឹងឆ្ងាញ់ទេដឹងតែឆ្អែតហើយនឹងហើយឈឺកាពះតែប៉ុណ្ណឹងមែនទេញោមណោះអញ្ចឹងបានន័យថារសហ្នឹងបានផ្លែតតែបើរសដែលល្អសប្បរសੰធម្មរសោจิនិតិធម្មរសឈ្នះអស់រស ទាំងពួងមែនទេញោមណោះចាំមើលថ្ងៃណាមានពេលទំនេរចាំទេសធម៌ហ្នឹងឲ្យស្ដាប់ថ្ងៃណានេះធ្វើបុណ្យទៀតទៅដុំដុំហ្នឹងចាំមកទេសប្រហើយធម៌ហ្នឹងបាទឥឡូវហ្នឹងទេសមិនបើ1ម៉ោងគត់អីនេះនេះដល់ម៉ោងហើយតែប្រាប់តែចប់5នាទីមិញថា55ឥឡូវលេង1ម៉ោងគត់អីហ្នឹងអឺហ្នឹងហើយចឹងអាត្មានិយាយសរុបឲ្យខ្លីបន្តិចសិនក្នុងផតពៈកាយហ្នឹងវាត្រូវគ្នាដែរចិត្តហើយនឹងអារម្មណ៍ហ្នឹងវាត្រូវគ្នាដែរមែនទេញោមណាបរិយាយរៀបរាប់រឿងរ៉ាវអញ្ចឹងទៅបានបណ្ណមេនុបយល់ហើយលោកម្ចាស់ប៉ុន្តែខ្ញុំកណាចង់បួសសុជាតិភិក្ខុថាមនាលបណ្ណមេនុបតើមេដាបិតាបានអនុញ្ញាតឲ្យមកបួសឬបបពិតលោកម្ចាស់មេដាបិតាមិនឲ្យខ្ញុំកណាបួសទេមនាលបណ្ណៈក្នុងព្រះសាសនានេះកលបុត្រដែលអាចចូលសាងពព្រោះបានទាល់តែមេដាបិតាឬអាណាព្យាបាលមកធានាអះអាងនឹងសុំបព្វជិភិក្ខុសង្ឃអង្គណាទទួលមកបួសដោយមិនមានការអនុញ្ញាតពីអាណាព្យាបាលភិក្ខុសង្ឃអង្គនោះត្រូវអាបត្តិចឹងញោមចាំទុកទៅសុំបួសហ្នឹងទៅប្រាសាទនាងខ្មៅយកកូនទៅយកចៅទៅនឹងច្រើនណាស់ឥឡូវបានជិត30នាក់ទៀតហើយច្រើនណាស់កោឲ្យតាមកកោឲ្យអត់មានទុកទេឲ្យតងោលអស់ទាំងលោកទាំងប្រសក់មកវត្តហ្នឹងហើយមកសួរហើយមានម៉ែមានឪមកទេបើថាមកទទួលឥឡូវនេះមិនមែនតែប៉ុណ្ណឹងទេណាញោមនិយាយអស់ទទួលហើយផលិតទឹកនោមហើយទៀតអាឆ្នាំមុនមុនអត់បានផលិតទឹកនោមចាញ់បោកកូនកណាល្អណាល្អណាស់ដឹងអីញៀនឆ្នាំពីផ្ទះគេមកញោមមកស្រាប់តមកបួសមានបណ្ដាញហ្មងចឹងសឹកឯងតអស់តខូចគេអស់ពី3នាក់មកមកផ្ដុំគ្នាឥឡូវអត់ទេមកដល់ផលិតទឹកនោមសិនបើផលិតទឹកនោមមានបញ្ហាទៅវិញចុះកុំជឿម៉ែគេមកប្រាប់ម៉ែគេភូតដែរអត់អីទេរិគុណនៅនោះសុភាពណាដោយសារវានៅវត្តចិត្តផ្ទះនោះវាអត់ចង់បួសលោកតិចពេកចង់មករៀនសាលានៅប្រាសាទនាងខ្មៅហ្នឹងមានឯណាញៀនឆ្នាំផ្ដាច់បានហើយដល់បួសហើយខូចដឹងបដ ாய் ចឹងអត់បានទេឥឡូវសុំប៉ូលីសមកហើយសម្រាប់ផលិតទឹកនោមហ្នឹងមកហើយតែអាចារ្យមកបួសក៏ផលិតអាចារ្យដែរអត់មានទុកទេលើកនេះព្រោះអត់បានទេតែបើមិនប្រយ័ត្នចឹងអត់ស្រួលទេកុំថាអីថាបានឲ្យអាចារ្យណាបួសក៏ផលិតដែរអាចារ្យណាញោមណោះចឹងបានលោកមិនឲ្យបួសទេព្រោះមេដាបិតាប៉ុណ្ណាអត់បានមកនោះចឹងលោកថាឥឡូវកណាដឹងថាអត់បានបួសហើយព្រោះម៉ែឪមិនឲ្យបួសទេចឹងមានធម៌អីសម្រាប់អភិវឌ្ឍខ្លួនឯងកាត់បន្ថយសេចក្តីទុក្ខនៅក្រហោះហើយបដិបត្តិដើម្បីសម្រេចជាប្រយោជន៍សម្រាប់ផ្លូវចិត្តសុជាតិភិក្ខុថាមនាលប៉ុណ្ណាមិនខ្វះទេអ្វីដែលសំខាន់ខ្លាំងបំផុតគឺសិលសិលហើយសមាធិរួចពីសមាធិហើយបញ្ញានេះហើយនៅក្រហោះក៏អាចបដិបត្តិបានដែរចឹងចាំមើលថ្ងៃណាមានពេលចាំទេសប្រហើយធម៌ហ្នឹងណាញោមណានេះទេសដុំដុំប៉ុណ្ណឹងសិនសូមអនុមោទនារឿងហ្នឹងនៅបន្តតមុខបន្តិចទៀតណាញោមណាតែតិចទៀតចាំមើលតថ្ងៃក្រោយទៀតទៅប្រហែលល្ងាចអាងាចដូចនៅព្រៃខ្លាចាំមើលញោមណាមានเพจហ្នឹងចុច like เพจមួយចឹងទៅហើយដល់ពេលហើយយកឲ្យម៉ែឪស្ដាប់ទៅស្រួលតា Facebook ហ្នឹងឥឡូវហ្នឹងមិនអីទៅពិបាកចាស់ចាស់ចេះលេងអស់ហើយតាអីចេះនៅតា អត់ទេ អត់ចេះទេចឹងមកអាត្មាមិនកើតជាមួយញោមកាលហ្នឹងហ្នឹងចាំមកកើតឥឡូវបានចេះចឹងប៉ណ្ណឹងចោះណាញោមណាហ្នឹងហើយខុសឆ្គងអីកុំប្រកាន់អីពោះហើយសុំលើកបុណ្យកុសលជូនញោមញាតិទាំងអស់សូមបានសុខបានចម្រើនញោមប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាអយ៉ាងសង្ឃពេនសមត្តាធម៌ទេសនាសម្ដែងរឿងរ៉ាវភិក្ខុបនេខ្លាចក៏ស្លាប់មិនខ្លាចក៏ស្លាប់មែនទេញាតិញោមចេះធម៌ក៏ស្លាប់មិនចេះធម៌ក៏ស្លាប់ធ្វើអាចារ្យក៏ស្លាប់មិនធ្វើអាចារ្យក៏ស្លាប់អាចារ្យយោគីក៏ស្លាប់មិនមែនអាចារ្យយោគីក៏ស្លាប់មិនចឹងឯងញោមបិណ្ឌបោក មែនមែនបើអាចារ្យយោគីអាចារ្យកាពេលខ្លះគាត់ជួបគ្នាគាត់សន្ទនាគ្នាគាត់ថាអាចារ្យកាគាត់ថាអាចារ្យខ្មោចអូខ្ញុំអ្នកចាប់ផ្ដើមតែឯងអ្នកបញ្ចប់ប៉ិនបើអត់ខ្ញុំអ្នកចាប់ផ្ដើមតែឯងអត់មានអីបញ្ចប់ទេណាចឹងកាអាចារ្យកាគេថាគេអ្នកចាប់ផ្ដើមតែចាប់ផ្ដើមអ្នកដែលបញ្ចប់អាចារ្យខ្មោចតើអាចារ្យខ្មោចប្រាប់វិញតែណែតាបើតែឯងវិញណាអាចារ្យការរវល់ទៅតាមរដូវឯងប៉ុន្តែបើងាប់អត់គិតរដូវឯងហើយមិនមែនតែតែឯងចាប់ផ្ដើមរហូតទេពេលខ្លះតែឯងអត់ទាន់ចាប់ផ្ដើមងាប់មុនតែឯងចាប់ផ្ដើមមែនទេញោមអាចារ្យចឹងមែនទេណែអាចារ្យនេះជីវិតថ្លៃណាជើងនៅតែមួយខាងណាញោមថ្លៃណាមិនមែនជាការសើចចំអកអីណាញោមណានិយាយមែនតើជីវិតថ្លៃណាបើជីវិតគាត់ថោកណាគាត់ស្លាប់បាត់ទៅហើយតែនេះថ្លៃណាស់ញោមបើសល់បានមួយចំហៀនហ្នឹងគាត់ថាត្រូវគ្រាប់ភឿងដាច់ប៉ាត់តែនៅសល់ដល់រាល់ថ្ងៃគួរសរសើរគាត់បើនឹងបើញោមឯងបើអាត្មាភឿងងាប់តាំងហ្នឹងនោះបានមកកើតប៉ែតជាងនឹងទៀតហ្នឹងកាលហ្នឹងងាប់ភាសាហ្នឹងមិនដឹងអាត្មាបើបានមកចាប់មកជាតិទៀតហ្នឹងអញ្ចឹងអាចារ្យខ្មោចក៏ស្លាប់អាចារ្យកាក៏ស្លាប់មែនទេញោមណោះណាញោមណោះមានអ្នកខ្លះគេជំនឿមែនតែនទៅបើអាចារ្យខ្មោចទៅចូលរួមមង្គលការគេភ័យគេថាអាចារ្យហ្នឹងនាំអពមង្គលមកក្នុងពិធីណាហើយបើអាចារ្យខ្មោចមិនអាចមកធ្វើជាអាចារ្យការបានទេអាចារ្យការក៏មិនអាចមកធ្វើជាអាចារ្យខ្មោចបានដែរនាំមកចង្រៃទៅវិញទៅមកនឹងគេថាអញ្ចឹងហើយមកមកកន្លែងនោះទៀតគេថាអាចារ្យខ្មោចក៏ដោយអាចារ្យការក៏ដោយបើមិនបានបួសទេធ្វើអាចារ្យអត់គ្រប់លក្ខនឹងដឹងគេថាអញ្ចឹងដឹងដឹងពិតពិតទៅញោមអឧទាហរណ៍អាចារ្យទៅមកអញ្ចឹងគេថាចង្រៃតើលោកអត់អីទៅវិញសូត្រមន្តបនខ្មោចហើយប្រាប់គេថាញោមស្មាបញ្ញាប់ទៅសូត្រមន្តការគេចេញពីខ្មោចចូលការអត់ព្រមថាលោកចង្រៃមែនទេញោមណោះស្មាធ្លាប់តើទេសនាការបើការលើគេមុនទេសទេសនាការបើនិយាយមែនទេនិយាយមុខស្រស់តែអត់ដែលឃើញលោកកកដាទេសការចុះទេសការបើមើលក្នុងទូរស័ព្ទឃើញហ្នឹងហើយឥឡូវគេមុនការទេសមកកកោកមកទេសការហើយស្រាប់បើចេញពីការមកហូមទៀតខ្មោចហ្មងមកតែនេះសំណាងហើយទេសការហើយមកខ្មោចបើទេសខ្មោចឲ្យទៅការប្រកាសជាគេរករឿងអាត្មាមកប៉ុន្តែប្រកាន់អញ្ចឹងក៏សមដែរប៉ុន្តែគាត់ថាវាមិនសមហេតុវាមិនសមផលពីព្រោះនរណាចង់ស្លាប់អត់មានទេមែនទេញោមណោះណាញោមណោះចឹងគិតទៅម្ដងយើងម្ដងគេហើយមកហ្នឹងមកប្រាប់ឲ្យភ័យហ្នឹងហើយម្ដងយើងម្ដងគេថ្ងៃនេះតាឧត្តមថ្ងៃក្រោយមិនដឹងនរណាទេមិនដឹងលោកអីប្រសក់មិនដឹងប្រសក់អីលោកលោកក៏ងាប់ដែរណាញោមតិចឃើញលោកទេសលោកអីចេះធေါ်អត់ងាប់វីលោកក៏ងាប់ដែរមែនទេញោមណោះចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពគាថាមួយក្នុងពុទ្ធតម្រាស់ព្រះបរមសម្ពុទ្ធសម្ដែងប្រពលើនាងកេសាកោតមី ញាតិញោមធ្លាប់ឮឈ្មោះគាត់ទេកេសាកោតមីធ្លាប់ឮដែរនាងកេសាកោតមីហ្នឹងមិនមែនម្ដាយមីងព្រះអង្គទេណាម្ដាយមីងព្រះអង្គឈ្មោះពជាបតិកោតមីតិចស្ដាប់ច្រឡំហ៎ឮឯញាតិញោមចឹងនាងនេះកេសាកោតមីម្ដាយមីងព្រះអង្គនោះពជាបតិកោតមីញាតិញោមអីញាតិញោមហូបបបរហើយគួរមានកម្លាំងតើកេសាកោតមីនឹងពុទ្ធជាអង្គម្ចាស់ព្រះអង្គសម្ដែងចំពោះនាងដែលនាងយកកូនដែលស្លាប់យកមកឲ្យពុទ្ធព្យាបាលឲ្យជាហ្នឹងហើយយកមកឲ្យពុទ្ធព្យាបាលឲ្យជាដោយគិតថាពុទ្ធហ្នឹងជាគ្រូពេទ្យប្រកែបាទគ្រូពេទ្យប្រកែទៅបាននាងកោតមីហ្នឹងយកកូនហ្នឹងយកទៅឲ្យពុទ្ធព្យាបាលដើមតងរឿងហ្នឹងអាត្មាទាញរឿងហ្នឹងបន្តិចចោះដើម្បីឲ្យវាឆក់ជាប់ជាមួយនឹងសេចក្តីដែលអាត្មាត្រូវសម្ដែងហ្នឹងណាញោមណាញាតិញោមប្រកាសជាធ្លាប់ស្ដាប់ទេប៉ុន្តែធ្លាប់ក៏ធ្លាប់ទៅសំខាន់មកទេបើធ្លាប់ក៏រឹតតែច្បាស់បើមិនធ្លាប់ក៏បានស្ដាប់ទៅមែនទេញោមណោះមិនអញ្ចឹងឯងញោមអាចារ្យតែអាចារ្យថាកណាហើយត្រូវគ្នាហើយបើកេសាកោតមីនេះគាត់មនុស្សមិនជាធូធាទ្រព្យសម្បត្តិអីទេតែគាត់នឹងជាកូនប្រសារបស់សេដ្ឋីព្រោះមានសេដ្ឋីម្នាក់សម្បូរទ្រព្យសម្បត្តិដាក់សិជង្រុកសម្បូរណាស់ញោមបប្រទេសកាលអីអាសម្បត្តិរបស់គាត់នឹងជាមាសមាសសុកសុកស្រាប់ទៅជាខ្ជូងអស់ទៅញោមទៅមាសទៅជាខ្ជូងអត់ហេតុលីងចឹងហើយបានឆ្ងល់សួរគេសួរឯងគ្មានណាគេដឹងមានបរោះម្នាក់ហ្នឹងគេទៅប្រាប់ថាលោកសេដ្ឋីឥឡូវហ្នឹងតាមជើងលេខលោកសេដ្ឋីឯងយកមាសដែលទៅជាខ្ជុងហ្នឹងយកទៅដាក់លក់នៅផ្សារទៅដាក់លក់ដូចគេលក់ត្រីលក់បន្លែអញ្ចឹងនៅផ្សារទៅដាក់ត្រៀបគ្នាហ្នឹងទៅលក់ទៅបើនរណាគេមកសួរដល់លោកសេដ្ឋីថ្ងៃហ្នឹងមិនក៏លក់ខ្ជុងមិនបាច់រាក់តាក់អីច្រើនពេកទេអាហ្នឹងដឹងតែខ្ជុងហើយប៉ុន្តែបើសិនតែមាននរណាប្រាប់ថាអោសេដ្ឋីហើយសេដ្ឋីគេលក់បន្លែលក់សាច់ឯងមកអង្គុយលក់មាសចាប់ដៃនឹងឲ្យជាប់អ្នកហ្នឹងបើអ្នកហ្នឹងប្រុសមានកូនស្រីឲ្យធ្វើកូនប្រសាបើអ្នកហ្នឹងស្រីមានកូនប្រុសឲ្យធ្វើកូនប្រសាញោមអើយញាតិញោមដល់កន្លែងព្រោះលើហើយនេះអាត្មាតោងរឿងពីអតីតកាលបន្តិចទៅណាញោមណាដើម្បីឲ្យឆក់ជាប់រឿងហ្នឹងមកវាព្រោះមែនទេញោមអាចារ្យណោះហ្នឹងហើយព្រោះនៅរោងប៉ុនសិស្សចាស់ចាស់ទៅទេសធរចាស់ចាស់ចឹងហ្មងទៅធរសម្រាប់ចាស់ចាស់ចឹងហ្មងបើហើយបើថាប៉ុនស្លាប់ចឹងទៅទេសស្លាប់ចឹងហ្មងទៅបើសេដ្ឋីហ្នឹងទៅយកមាសរបស់គាត់ដែលខ្លាយគេជាខ្ជូងហ្នឹងដាក់ប្រៀបគ្នាលក់នឹងផ្សារហ្នឹងណាញោមអ្នកស្រុកនៅភូមិគេទៅផ្សារគេតែលោកសេដ្ឋីថ្ងៃនេះមានសម្បត្តិស្ដុកស្ដំណាស់មកអង្គុយលក់ខ្ជុំគាត់ទៅជាអមត់ទៅបាទខ្ញុំលក់ខ្ជុំកុំរាក់ទាក់អីដែរបើគេថាខ្ជុំកុំទៅរាក់ទាក់ច្រើនពេកបច្ច័យដន់នាងហ្នឹងនាងកេសាកោតមីហ្នឹងហ្នឹងហើយនាងហ្នឹងទៅផ្សារម្នាក់សួរសេដ្ឋីទៅលក់ខ្ជុំម្នាក់សួរលក់ខ្ជុំម្នាក់សួរលក់ខ្ជុំសួរនោះសួរគាត់ថាបែបអត់ផេះទេគ្មានណាមកថាឯងអង្គុយលក់មាសផងចឹងអាហ្នឹងខ្ជុំគ្មានមាសទេស្រាប់តែនាងហ្នឹងក៏មកដល់កន្លែងសេដ្ឋីពងលក់ហ្នឹងហើយគាត់សួរលោកសេដ្ឋីចុះនៅផ្សារគេលក់បន្លែលក់ត្រីលក់សាច់ចាហេតុអីបានលោកសេដ្ឋីឯងមកដាក់មាសលក់ទៅវិញ គាត់ថាអាយ៉ាប៉ះហើយវុយហ្នឹងហើយត្រូវហើយស្រាប់តែលើថាអញ្ចឹងស្រាប់អាខ្ជុងហ្នឹងទៅជាមាសវិញទៅញោមញោមអើយហើយយកបើខ្ជុងទៅមាសវិញទៅហើយខ្លាចអីមកយកធ្វើកូនភាសានោះមាសឡើងមកឃ្លាំងនោះហ្នឹងមែនទេញោមណោះមិនតែញោមអាត្មាមានកូនលើកឲ្យទៀតអើមិនខ្លាចព្រោះអាខ្ជុងទៅជាមាសអស់ទៅហើយអញ្ចឹងបានចាប់ដៃនាងនឹងជាប់កូនស្រីណាកូនស្រីមាសឪពុកកូនស្រីជាអ្នកមានគុណលើឪពុកហើយនាងនេះមិនមែនជាអ្នកធូធាទៅលើសេដ្ឋីតែអញ្ចឹងហេតុអីបានលោកសេដ្ឋីមកថាខ្ញុំនេះជាអ្នកមានគុណទៅវិញព្រោះខ្ញុំមិនបានទៅធ្វើគុណអ្វីទៅលើលោកសេដ្ឋីតែទេនាងបានឲ្យខ្ជុំហ្នឹងទៅជាមាសវិញទៅហើយអញ្ចឹងសុំឲ្យនាងហ្នឹងធ្វើជាកូនប្រសាគាត់ទៅញោមតើលើកនាងកិសាកោតមីឲ្យធ្វើជាកូនប្រសារបស់លោកសេដ្ឋីអ្នកវាឆាប់ចឹងបុណ្យវាដល់ណាញោមទៅនៅគ្រួសាររបស់សេដ្ឋីបើបានកូនស្រីគេរឹតតែមិនសូវពេញចិត្តតែបើបានកូនប្រុសគ្រួសារហ្នឹងគេស្រឡាញ់ណាស់គេពេញចិត្តណាស់ព្រោះគិតថាបានអ្នកស្នងត្រកូលជាសេដ្ឋីហ្នឹងបន្តនាងកោតមីប្រសូតកូនមកបានកូនប្រុសស្អាតញោមពេញស្រឡាញ់ទាំងសេដ្ឋីពេញស្រឡាញ់ទាំងសេដ្ឋីនីហ្នឹងហើយពេញស្រឡាញ់ទាំងស្វាមីនិងអ្នកនៅគ្រួសារហ្នឹងពេញស្រឡាញ់តើកូននឹងមិនតាន់នឹងបានចេះដើរអីផងទៅតែចេះវាចេះអង្គុយស្រាប់តែកើតជំងឺមួយយ៉ាងក៏ស្លាប់ទៅណាញោមតែបើមានមកប៉ុណ្ណឹងឯងស្លាប់ទៅវិញអញ្ចឹងមានហោហែអញ្ចឹងដល់ស្លាប់ទៅលោកសេដ្ឋីក្តីសេដ្ឋីនីក្តីអ្នកផ្ទះក្តីគេដឹងហើយគេដឹងថាកូននឹងស្លាប់ហើយប៉ុន្តែកូនតមីអត់ថាកូនស្លាប់ទេវាស្លុតពេកណាញោមថាកូនគាត់ឈឺធ្ងន់គ្រាន់តែដេកយូរប៉ុណ្ណោះមិនស្លាប់ទេកូនខ្ញុំមិនស្លាប់ឡើយយូរយូរទៅមនុស្សស្លាប់វាមិនរឹងមែនទេញោមណោះណាញោមណោះស្លាប់ទៅរឹងតែចឹងទៅអ្នកផ្ទះគេលែងសូវខ្វល់បើស្លាប់ទៅហើយឯនាងនឹងនៅថាមិនស្លាប់គាត់នោះក៏ដាច់ចិត្ត3កូនហ្នឹងចេញមក3សពកូនហ្នឹងចេញមកតាមភូមិតាមស្រុកដើររកគ្រូពេទ្យជួយព្យាបាលកូនគាត់មិនស្លាប់ទេតែគាត់ដេកយូរដើរសួរគេញោមសួរគេសួរឯងបងប្អូនអើយមាននរណាចេះព្យាបាលជំងឺកូនខ្ញុំទេមិនដឹងតែឈឺអីទេបងប្អូនណាដេករហូតមិនភ្ញាក់សោះនៅស្រុកនៅភូមិគេថានាងអើយនាងកូននាងឯងស្លាប់ទៅហើយនាងអើយទេកុំមកថាស្លាប់កូនខ្ញុំគ្រាន់តែឈឺធ្ងន់ដេកយូរប៉ុណ្ណោះប៉ុន្តែគេមើលឃើញស្លាប់គ្រប់គ្នាទៅហើយណាញោមញាតិញោមកាលហ្នឹងគាត់អត់មាន3កូនមកដល់បិណ្ឌបោហ្នឹងទេអត់ទេបិណ្ឌបោអត់បានមកដល់ហ្នឹងណោះបើមកដល់សួរថាមានពេទ្យបកែឥឡូវទៅរកអាចារ្យយោគីឥឡូវបើសួរនៅស្រុកនៅភូមិគេប្រាប់ថាទេងាប់បាត់ទៅហើយកូននឹងឯងនោះចេះតែ3ទៅ3ទៅ3ទៅស្រាប់តែមានបណ្ឌិតបុរសម្នាក់អ្នកចេះធរចេះអាមើលដៃមើលជើងមើលមុខមាត់របស់កូនហ្នឹងដឹងតែស្លាប់ពិតប៉ុន្តែមើលទៅនាងនេះមិនជឿថាកូនស្លាប់ទេព្រោះស្រឡាញ់ពេកប្រកបទៅដោយការស្រឡាញ់ណាស្រឡាញ់ពេកណាញោមចឹងក៏ប្រាប់ថាមានតែប្រាប់នាងហ្នឹងឲ្យទៅជួបព្រះត្មង បើព្រះប្រាប់តែស្លាប់បែបនាងនឹងជឿហ្មងបើប្រហែលយើងគ្រប់គ្នាបែបមិនជឿទេនាងនឹងអញ្ចឹងក៏ប្រាប់នាងអើយនាងកូននាងឯងឈឺធ្ងន់មែនគាត់ថាចាត្រូវហើយបើនិយាយដូចពូឯងហ្នឹងត្រូវហ្មងប្រហែលអ្នកនិយាយមកខុសទាំងអស់ថាកូនខ្ញុំស្លាប់ត្រូវហើយត្រូវហើយកូនខ្ញុំមិនស្លាប់ទេឈឺធ្ងន់ចាស់ឥឡូវមានស្គាល់អ្នកណាគ្រូពេទ្យបកែទេជួយប្រាប់ខ្ញុំផងថាថៃមិនស្គាល់ជំងឺប៉ុណ្ណេះលោកគ្រូពេទ្យម្នាក់នោះបកែណាដាក់ភ្លាមជាផ្លែតចង់ដឹងមែនតែនឥឡូវសុំមេត្តាលោកប្រាប់ខ្ញុំមកតើគ្រូពេទ្យនោះនៅឯណាឈ្មោះអីដែលបកែនោះគាត់ថាគ្រូពេទ្យហ្នឹងនៅវត្តចេតពុនហ្នឹងហើយគ្រូពេទ្យហ្នឹងនៅវត្តចេតពុនហើយឈ្មោះពេទ្យហ្នឹងឈ្មោះសមណៈគោដំនាងទៅដល់ចេតពុនហើយសួរគេទៅថាគ្រូពេទ្យមួយណាឈ្មោះសមណៈគោដំគេប្រាប់ហើយហើយពេទ្យហ្នឹងបកែលឺអញ្ចឹង3កូនទៅរូតរះលះទៅរកពេទ្យអត់ដែលស្គាល់ព្រះសុទ្ធញោមស្មាពេទ្យមែនណាញោមញាតិញោមអើយបើឬគេថាបកែទៅហើយដូចយើងតែមានអាសន្នអីមើលទៅតែដូចគ្រូទាយចេះចោះតែដូចតំណងទៅហើយគ្រូនោះបកែទៅហើយមិនទៅខ្វល់សំខាន់ឲ្យជាមែនទេញោមពេលខ្លះហ្នឹងនៅឯជើងឯនេះគេថាគ្រូបងបកែយកកូនទៅបងបាត់តែគ្រូត្បូងនោះគេថានៅជើងបកែនោះ3មួយជើងដែរ3ជ្រោះផ្លូវគ្នាក៏មានទៅរកអ្នកបកែនាងហ្នឹងទៅរកអ្នកបកែហ្នឹងទៅដល់សួរគេសួរឯងភិក្ខុសង្ឃទាំងឡាយលោកប្រាប់ថាព្រះសមណៈគោតមជាពុទ្ធតែខ្ញុំមិនស្គាល់ពុទ្ធទេគេប្រាប់ខ្ញុំថាពេទ្យថាត្រូវហើយព្រះអង្គក៏ជាគ្រូពេទ្យដែរនៅក្នុងសេចក្តីណាមួយនោះមិនព្រះអង្គសម្ដែងថាព្រះអង្គជាគ្រូពេទ្យមែនទេញោមណោះហើយពធមិនជាថ្នាំឱសថហើយប្រសង្ឃរតនៈមិនឧបមាទៅនឹងអ្នកជំងឺញាតិញោមធ្លាប់ស្ដាប់កាលហ្នឹងនោះធ្លាប់ដែរធ្លាប់បើហើយដល់ហើយញោមមិនភ្លេចអស់ឥឡូវហ្នឹងបើហ្នឹងហើយមែនទេអាហ្នឹងរាល់ថ្ងៃណាទេសធម៌ផ្សេងនោះនិយាយទៅស្ដាប់ឯណាស្ដាប់រាល់ថ្ងៃអេរឿងរ៉ាវច្រើនណាស់និយាយទៅស្ដាប់រាល់ថ្ងៃស្ដាប់ឯណាព្រោះពុទ្ធដូចជាគ្រូពេទ្យព្រះអង្គប្រៀបធៀបនោះអញ្ចឹងព្រះអង្គក៏ជាគ្រូពេទ្យដែរបីកូនទៅទៅដាក់មុខព្រះអង្គព្រះអង្គហើយកូនខ្ញុំព្រះអង្គហ្នឹងឈឺយូរថ្ងៃហើយអត់ភ្ញាក់សោះមិនដឹងតែកើតរោគអីសូមឲ្យព្រះអង្គជាគ្រូពេទ្យបកែហ្នឹងជួយព្យាបាលកូនខ្ញុំផងព្រះអង្គហើយព្រះអង្គឲ្យតែជាឲ្យអីក៏ឲ្យដែរឲ្យតែជាមិនខ្វះទេសម្បត្តិមិនកំណាញ់ទេឲ្យតែមើលកូនខ្ញុំជាព្រះអង្គមើលដៃមើលជើងស្ទាបដៃជើងក្មេងហ្នឹងទៅព្រះអង្គតើរោគនេះតថាគតមើលជាតែឥឡូវហ្នឹងអត់យូរទេចាក់បដោយញោមមើលជាតែឥឡូវហ្នឹងអត់យូរទេប៉ុន្តែថ្នាំតថាគតអស់ទៅហើយថ្នាំហ្នឹងនោះឥឡូវចូលនាងទៅរកថ្នាំហ្នឹងមកឥឡូវមើលលោកគ្រូពេទ្យប្រាប់មកថ្នាំអីខ្លះថ្នាំតថាគតគ្រាប់ស្ពៃគ្រាប់ស្ពៃហើយចូលនាងទៅរកគ្រាប់ស្ពៃមកនាងដឹងតែអីចុះថ្នាំវាក៏ស្រួលម្លេះបើដឹងអាថ្នាំស្រួលអញ្ចឹងយកគ្រាប់ស្ពៃយូរហើយហ្នឹងហើយស្រួលណាស់ចាស់ឥឡូវខ្ញុំម្ចាស់ត្រូវយកគ្រាប់ស្ពៃហ្នឹងយកត្រឡប់មកវិញដើម្បីឲ្យព្រះអង្គព្យាបាលឬព្រះអង្គថាយកមកវិញដើម្បីឲ្យតថាគតព្យាបាលប៉ុន្តែសួរគេសិនណាបើផ្ទះនឹងមានក្របស្ពៃហើយសួរគេថា តកូលនឹងធ្លាប់មានអ្នកស្លាប់ឲ្យអត់បើមានក្របស្ពៃនឹងមានក៏អត់ប្រកែដែរតែបើផ្ទះនឹងគ្រួសារណាតកូលនឹងគ្រួសារមិនដែលស្លាប់ទេក្របស្ពៃនឹងប្រកែយកមកប្រកែហើយអអញឹមញាតិញោមអើយគេសាកោតមីឲ្យញឹមអញមានសង្ឃឹមជួយកូនអញវិញណាណាថាកូនអញងាប់នោះឃើញទេញោម3កូនទៅទៀតញោមសួរគេនៅស្រុកក្របស្ពៃគេមានប៉ុន្តែមុនគេឲ្យសួរគេទៀតថាតើវងតកោរបស់អ្នកឯងធ្លាប់មានអ្នកស្លាប់ហើយអត់គេថាតែនាងឯងនាងជីតាខ្ញុំទៅស្លាប់កាលពី5ឆ្នាំមុនអូមិនបានទេគ្រូពេទ្យប្រាប់ថាមិនឲ្យយកទេមិនប្រកែទេអរគុណគេឲ្យ3កូនទៅទៀតទៅរកផ្ទះផ្សេងទៀតគេប្រាប់ថាក្របស្ពៃមានគេរៀបឲ្យទៅឲ្យសួរគេចុះវងតកូលរបស់អ្នកឯងមានអ្នកស្លាប់ទេគេប្រាប់តែថៃមានអាទិត្យមុនយាយខ្ញុំស្លាប់អូមិនបានទេអត់យកទេអត់ប្រកែទេទៅទៀតញោមទៅទៀតមានទៀតសួរគេតែមានទេថានាងអាវងតកូលជីតាជីតាទួតយាយយាយទួតខ្ញុំគាត់ស្លាប់អស់ទៅហើយវារស់នៅតែខ្ញុំម៉ែខ្ញុំប្តីខ្ញុំប្រពន្ធខ្ញុំនៅប៉ុណ្ណឹងចឹងយកទេមិនប្រកែសួរ100ខ្នងផ្ទះណាណាក៏គេប្រាប់ថាវងតកូលគេក៏មានអ្នកស្លាប់ដែរញាតិញោមញាតិញោមអើយដល់ពេលអញ្ចឹងណាយកមកគិតក្រោមដើមឈើម្នាក់ឯងហ្នឹងថាតាមពិតលោកគ្រូពេទ្យនេះឆ្លាតណាស់លោកគ្រូពេទ្យនេះមិនប្រាប់ថាកូនឯងស្លាប់ទេតែលោកគ្រូពេទ្យនេះឲ្យយើងនឹងដើរដកពិសោធន៍តាមផ្ទះទាំងអស់ថាផ្ទះណាណាក៏គេធ្លាប់មានអ្នកស្លាប់ដែរអញ្ចឹងកូនខ្ញុំស្លាប់ហើយឃើញទេញាតិញោមចឹងបានមើលតកូនរឹងឆ្កឹងអើស្លាប់ទៅហើយយកកូនទៅចោលក្នុងព្រៃទៅកូនស្លាប់ទៅហើយអរគុណណាស់គ្រូពេទ្យបើអត់មានគ្រូពេទ្យខ្ញុំមិនដឹងថាកូនខ្ញុំស្លាប់ទេត្រឡប់មកវិញញោមញាតិញោមត្រឡប់មករកគ្រូពេទ្យវិញបានដឹងថាព្រះអង្គជាគ្រូពេទ្យប្រកែមែនព្រះពុទ្ធជាអង្គម្ចាស់ទូលព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនក្របស្ពៃផ្ទះនរណាក៏មានដែរព្រះអង្គច្រើនណាស់ប៉ុន្តែផ្ទះនរណាក៏គេធ្លាប់មានអ្នកស្លាប់ដែរត្រកូលគេនោះអញ្ចឹងខ្ញុំព្រះអង្គយល់ថាកូនខ្ញុំព្រះអង្គគឺស្លាប់ទៅហើយព្រះអង្គណាឃើញទេញាតិញោមញាតិញោមទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គដឹងឧបនិស្ស័យរបស់នាងកោតមីហ្នឹងបានព្រះអង្គទ្រង់ត្រាស់សម្ដែងថាតាំងបុត្តបសុសមតាំងព្យាសត្តមនសង្នរੰសតតាំងគៀមੰមហោខោវៈមច្ចុអាទាយកិច្ចតិព្រះអង្គសម្ដែងអញ្ចឹងមច្ចុគឺសេចក្តីស្លាប់តែងនាំយកនរជនដែលស្រវឹងជ្រុបក្នុងកូននិងស្រវឹងជ្រុបក្នុងសត្វដែលខ្លួនចិញ្ចឹមមានចិត្តជាប់ជំពាក់ក្នុងអារម្មណ៍ផ្សេងផ្សេងឧបមាដូចទឹកជំនន់ដែលតែងតែនាំយកអ្នកស្រុកកំពុងតែដេកលក់ក៏ដូចឆ្នោះដែរព្រះអង្គសម្ដែងអញ្ចឹងណាញោមញាតិញោមញាតិញោមអើយហ្នឹងព្រះអង្គសម្ដែងអញ្ចឹងណាហ្នឹងមច្ចុគឺសេចក្តីស្លាប់តើតែងនាំយកនរជនណាដែលស្រវឹងជ្រុបងប់ងុលអាហ្នឹងស្រវឹងជោគណាតើស្រវឹងជោគក្នុងកូនស្រវឹងជោគនៅក្នុងសត្វដែលខ្លួនចិញ្ចឹមស្រវឹងជោគនៅក្នុងទ្រព្យសម្បត្តិដែលខ្លួនមានស្រវឹងជោគនៅក្នុងក្រុមគ្រួសារដែលខ្លួនបានស្រវឹងជោគនៅក្នុងអ្វីអ្វីដែលខ្លួនកំពុងតែជួបប្រទះនឹងហៅថាស្រវឹង ឬឯងញោមចឹងសវឹងហ្នឹងមិនមែនសវឹងស្រាទេណាអារឿងស្រារឿងដោយឡែកសិនទុកមកដុំសិនទៅតែសវឹងនេះគឺសវឹងទាំងអស់ហ្នឹងហើយសវឹងមានច្រើនសវឹងមានវយៈមៈតោសវឹងវ័យហ្នឹងក៏ហៅថាសវឹងយោធនៈមៈតោសវឹងទ្របថាឯងហ្នឹងមានអារោគខ្យមៈតោសវឹងតែឯងហ្នឹងអត់ដែលឈឺឃើញទេញាតិញោមជីវិតមៈតោសវឹងតែខ្លួនឯងហ្នឹងមានជីវិតអត់ងាយងាប់ញាតិញោមអើយណាអាហ្នឹងសវឹងហ្នឹងចឹងពាក្យតែសវឹងហ្នឹងវង្វេងយើងមើលតែអ្នកផឹកក៏ដឹងដែរបើញោមមិនដែលហូបតែមិនមែនដែលទេធ្លាប់ខ្លះហើយពីមុនមកនោះវាអត់អត់ទៅលោកនឹងឯងប៉ុន្តែបើបួសរៀងពេញកំឡោះក៏បែបធ្លាប់ដែរបើថាបួសពីតូចមកវាអត់ទៅបើចឹងតែសវឹងហើយបើថាសវឹងហើយយើងមើលចំណាំមើលសង្កេតមើលអ្នកសវឹងស្រុកអាត្មាគេនិយាយអញ្ចេះគេថាស្វាងតឹងសវឹងធូប៉ិនមានអ្នកខ្លះស្វាងធូសវឹងតឹងមែនទេញោមធ្លាប់ជួបដែរតាអាកាលដែលពាក្យថាស្វាងតឹងសវឹងធូឯអ្នកខ្លះសវឹងតឹងស្វាងធូឯអ្នកខ្លះទៀតសវឹងគឺដឹងតែបែកហ្មងមិនដឹងបែកអីទេបើមិនកែវក៏ចានបើមិនចានក៏ទូរស័ព្ទបើមិនចឹងក៏ជើងតុកធ្លាប់ទេញាតិញោមធ្លាប់ឃើញហ៎ធ្លាប់កូនចៅញាតិញោមខ្លះហ្នឹងផឹកចំអាខូចខូចដែរហ្នឹងណាញោមមែនទេញោមណោះខ្លះបើផឹកចំអាវាយប្រពន្ធវាយអត់ដែរគិតហ្មងហឹង្សាលើប្រពន្ធកូនខ្លះផឹកចំអាឆ្លោះឆ្លោះហ្មងអាហ្នឹងសវឹងហើយចាប់ផ្ដើមពេលស្វាងស្អែកឡើងគេដើរសារភាពសុំទោសយប់មិញបងវាសវឹងពេកមិនដឹងថាវាយអូនទៅហើមមុខម្លឹងម្លឹងទេអូនណាយខូចអ្នកផឹកបែបហ្នឹងខូចមែនទេញោមហ្នឹងសវឹងសវឹងមួយទៀតឃើញពេលបើកបហ៎ឃើញសវឹងពេលបើកបហ៎សវឹងពេលបើកបទៀងហ្នឹងគ្រោះថ្នាក់តែម្ដងជួបច្រើនណាស់តាមផ្លូវញាតិញោមនៅផ្លូវជាតិលេខ2យើងនេះបើនិយាយពីតកែវហើយពេញពេញហើយតកែវអាត្មាឡើងមួយអាទិត្យ3 4ដងឡើងមករៀនផងគិតចេញពីរៀនហើយទៅទេចេញពីទេហើយទៅតកែវវិញតកែវហើយមកពេញវិញទៅមកទៅមកចឹងពេលខ្លះគាត់វាសវឹងជោគម៉ូតូគាត់បើថាបើកមុខយើងចឹងណាគាត់បើកទៅទៅត្បូងចឹងណាគាត់មកឆ្វេងមកកដាលចឹងមកកដាលហើយឃើញឡានមកពីមកគាត់មកស្ដាំវិញដល់រួចពីឡានគាត់ទៅឆ្វេងវិញអាត្មាថាអូប្រាប់តកងឡានថាកុំទៅចិត្តគាត់ដួលឡើយទីទៀតដួលហើយអីចេះដែរតាសវឹងមិនចេះណាភ្លើងឡានមកលែងមកឆ្វេងទៅស្ដាំវិញដែរតាអីចេះដែរតាចេះខ្លាចងាប់ហ៎បើប៉ុន្តែដល់ភ្លើងឡានលែងមកឆ្វេងទៀតឆ្វេងទៅឆ្វេងទៅគាត់ដូចគាត់ទាញវាមិនមករួចណាញោមបានដល់គាត់មកស្ដាំស្មាប្រាប់តកងឡានថាតោះយើងបាគាត់ឲ្យផុតទៅហេងសយើងឡើយហើយបានទៅផុតទៅញោមដឹងដួលណាទេប៉ុន្តែដល់ទៅផុតទៅយើងក៏លេចមើលទៅមុខគាត់ហ្នឹងអត់ចង់បើកភ្នែកផងណាអីលេចដាក់អាពីមុខហ្នឹងដូចជាមានចក្រានហ្គាសអាពីក្រោយដូចជាដឹកអីណាដូចមកបាវទៀតដឹងស្អីខ្លះហើយលេងមកលងធ្លាក់ភ្នែកម្លឹងម្លឹងតាអាហ្នឹងសវឹងគេហៅវង្វេងមែនទេញោមណោះវង្វេងទេហ្នឹងវង្វេងកុំកុំបថុយងាប់អាហ្នឹងងាប់ហេបើថាគួសំបើថាដល់កទៅហើយផ្អែកម៉ូតូដេកត្មងកុំបថុយតែតែបថុយមិនមែនងាប់តែយើងក៏ងាប់អាគេអត់ចង់បុកយើងហ៎មែនទេញោមបើអាខ្លះគ្នាមិនតែចង់បុកឯងឯងមកបុកហ្មងហើយដល់មកបុកចាប់ដើមមកទាលុយឯងនេះភ្នែកសអាយើងអត់ផឹកសោះហ្នឹងហើយគេថាឯងហ្នឹងវាខូចបើកឡានលឿនម៉េះវាគាត់បើកមកបុកឯងសោះមែនទេញោមដល់អាហ្នឹងសវឹងប៉ុ ប៉ុន្តែស្រវឹងហ្នឹងស្រវឹងស្រាទេវែងតែក្នុងន័យនេះស្មានវង្វេងក្នុងជីវិតថាឯងហ្នឹងអត់ស្លាប់ព្រះពុទ្ធលោកសំដែងអញ្ចឹងជីវិតហ្នឹងស្រវឹងជ្រុបនៅក្នុងជីវិតហ្នឹងមុខមុលក្នុងជីវិតថាយើងមិនស្លាប់ហើយបើសិនតែយើងគិតតែយើងមិនស្លាប់ប្រកាសជាខូចហើយមនុស្សនឹងខូចហើយញាតិញោមមើលមនុស្សយើងសប្ងៃមើលញោមប្រឹងអូយប្រឹងអាប្រឹងសុចរិតមិនសូវអីប្រមាណទេណាញោមណាតែបើកុនអាប្រឹងទុច្ចរិតនេះប្រឹងអូយប្រឹងកັບកេងគេផងលួចលាក់គេផងភូតកុហកគេផងឆ្លោះគេដើម្បីបានផងជេរម្រាយគេកប់ចុងថ្នោតដើម្បីឈ្នះផងដោយគិតតែបើបានមកអញគឺជីវិតអមតៈតែម្ដងមែនទេញោមតែសំណោះត្រង់ថាពាក្យនឹងឯងដែលពពុទ្ធថាវង្វេងថាស្រវឹងក្នុងជីវិតថាឯងនឹងអមតៈនោះណាញោមណាពេលខ្លះទៅដល់ប្រឹងពេកវាភ្លេចភ្លេចកម្លាំងវាទប់ទល់មិនបានប្រឹងអាបានភ្លេចនឹកឃើញអាបងបានគិតតែពីបានតែអាបងទៅវិញកម្លាំងពេលខ្លះបានមែនតែហូបបាយអត់ចង់ចូលទេណាញោមប្រឹងដល់អស់អាលីងពីខ្លួនបាយទៅជាចត់វិញបានលុយច្រើនទៅជាបាយចត់ទៅវិញអានឹងត្រឹមបាយចត់ទេថ្ងៃមុខបានលុយច្រើនងាប់ហ្មងអត់មានអាណាចាយបណ្ដោយនឹងមកពីសវឹងតែឯងនឹងបានមកច្រើនបែបមិនងាយងាប់មែនទេញាតិញោមណាចឹងបានគេថាស្រវឹងនឹងបានភ្លេចបងឃើញទេដល់ទៅពេលស្រវឹងនឹងជីវិតតែភ្លេចតែខ្លួនឯងអត់ស្លាប់នេះខូចហើយមិនខ្វះទេនៅតាមស្រុកតាមភូមិរបស់យើងតែងតែឮពាក្យថាប្រឹងសិនទៅចាំចាស់តិចទៀតចាំគិតធ្វើបុណ្យម្ដងញាតិញោមធ្លាប់ឮដែរពាក្យហ្នឹងធ្លាប់ឮដែរធ្លាប់ទាំងឮហើយធ្លាប់ទាំងនិយាយខ្លួនឯងទៀតប្រឹងសិនហើយប៉ុន្តែប្រឹងបានចាំចាស់បន្តិចទៀតចាំធ្វើបុណ្យម្ដងហេមួយទៀតតែអញ្ចេះប្រឹងសិនហើយចាំការកូនអស់កោសក់ហើយសិល8ហើយខ្ញុំថាចឹងប៉ុន្តែវាខ្លាចតែពេលនោះវាអត់ដល់ចាស់ចៃដល់ស្លាប់មុនចាស់គិតមិននេះវាខ្លាចខ្លាចត្រង់ហ្នឹងញោមមែនទេញោមណោះទេបើមកដល់ចំណាស់ញោមជាឧត្តមនេះ86ទៅហើយគួសមមែនគួសមឯលយហ្មងស្មានមិនដឹងដល់86អត់ទេតាមស្រួលសង្ស័យ99នេះនឹងមិនដឹងងាប់ហ្នឹងបើប៉ុណ្ណឹងក៏បានដែរប៉ុន្តែយើងមើលនោះដែលអ្នកធ្លាប់សន្យាថាចាំថ្ងៃណាចាស់ចាំធ្វើបុណ្យធ្វើអំពើល្អឥឡូវបងរកបានឥឡូវហ្នឹងបងប្រមូលបានប្រមូលសិនស្អីក៏មិនគិតព្រោះដោយសន្យាខ្លួនឯងថាចាំចាស់ចាំធ្វើបុណ្យមែនទេញោមញាតិញោមខ្លះក៏ស្លាប់ទៅមុនចាស់បាត់ទៅហើយជំងឺឥឡូវនេះមិនដែលប្រាប់យើងទេលោកគ្រូអាត្មាម្នាក់ទៅមិនស្លាប់ឈ្មោះបណ្ឌិតកែវភក្តីមកកែឯកសារនិខេបបទឲ្យសិស្សត្រឡប់ទៅផ្ទះវិញសម្រាប់ស្លាប់ហ្មងញោមបេះដូងវាលែងដើរគាំងស្លាប់អត់មានឈឺអីសោះបាទហើយបណ្ឌិតដែរញោមគិតទៅចេះដល់បណ្ឌិតទៅហើយហើយមើលមើលស្លាប់អត់មានលើកលែងញោមគិតមើលបងធ្វើបុណ្យនៅវត្តសំងដែរបាទអញ្ចឹងហើយបានន័យថាស្លាប់នេះកំណត់មានបានទេណាអត់បានទេអញ្ចឹងកុំឲ្យវង្វេងថាជីវិតឯងហ្នឹងវាអមតៈហើយកុំឲ្យបានគិតតែពីបានភ្លេចបងមែនទេញោមណោះអញ្ចឹងបើប្រមូលបាន100%ឆ្លៀតត្រឹម2%អីរកអំពើល្អសគួរសគួរសិនទៅមែនទេញោមណោះវាមិនខុសទេរកទុកសិនទៅ បានបានហើយឆ្លៀតប៉ុនមិនតិចទៅកុំច្រើនពេកក៏បានតែមិនតិចបានណាបើបាន100ដកតែ2%ហ្នឹងបានណាមែនទេញោមតែប៉ុណ្ណឹងទៅបានណាបាច់ច្រើនពេកទេតិចតួចតែប៉ុណ្ណឹងទៅតែកុំចាំតែចាំចាស់ចាំធ្វើណាប្រយ័ត្នអត់បានចាស់ស្ដាយក្រោយញោមស្ដាយអត់មានអ្នកចាយណាមែនទេញោមណាស្រវឹងមួយទៀតស្រវឹងនឹងកូននឹងហ្មងនឹងពពុទ្ធអ្នកសំដែងមិញជាមួយនឹងកោតមីណាកោតមីមិញហ្នឹងដោយសារស្រវឹងកូនហ្នឹងតាកុំមិនមានតែដើរ3កូនគ្រប់ផ្ទះនៅស្រុកចឹងណាដោយសារស្រវឹងដោយសារអីព្រោះស្រឡាញ់កូនពេកព្រះអង្គថាហ្នឹងក៏ស្រវឹងឃើញទេញាតិញោមស្លាប់ទៅហើយហ្នឹងណាថាគាត់កូនគាត់មិនស្លាប់ទេយើងគិតមើលគាត់ស្រវឹងជាងយើងទៅទៀតមែនទេញោមស្លាប់ហើយណាញោមថាមិនស្លាប់ចឹងអាស្រវឹងនឹងពេកក៏ភ្លេចនឹកឃើញភ្លេចនឹកឃើញស្រឡាញ់ពេកក៏ភ្លេចនឹកឃើញខ្លួនយើងប្រឹងជាមួយកូនពេកក៏ភ្លេចនឹកឃើញខ្លួនយើងមែនទេញោមញោមខ្លះដល់ប្រឹងជាមួយកូនពេកហ្នឹងតែនៅហ្នឹងអារម្មណ៍ទៅណាក៏មិនបាត់បង់កូននៅតែជាមួយចិត្តនៅជាមួយខួរក្បាលហ្នឹងស្ទើរតែមួយថ្ងៃហ្នឹងបើមិនបានជួបសម្ដីជាមួយកូនហ្នឹងបាយមិនឆ្ងាញ់ទៀតទេអញ្ចឹងមិនមែនចង់ឲ្យញោមស្រឡាញ់កូនទេប៉ុន្តែដកឃ្លាសម្រាប់ចំណុចហ្នឹងខ្លះព្រោះគេមានកម្លាំងជាងយើងណាញោមយើងថ្ងៃខ្លះដង្ហើមអត់ចង់ផុតគ្នាណាចង់ផុតម្ដងម្ដងអត់ចង់ដល់គ្នាដង្ហើមហ្នឹងណាអញ្ចឹងកៃលោឆ្លៀតខ្លះសម្រាប់យើងកុំជ្រុកងប់ងល់ទៅក្នុងហ្នឹងពេកក្រៃលោបើបានចំណេញខ្លះគឺចំណេញបុណ្យណាញោមណាយល់ទេញាតិញោមយល់ទេទេអញ្ចឹងយល់ទេហើយមកនឹងតិចតែមកប្រាប់ឲ្យស្អប់កូនចោះតិចទៅដល់ផ្ទះទៅឆ្លោះកូននឹងកដាលយប់នឹងទៅទេលោកជួនកកដាប្រាប់អញអត់ឲ្យស្រឡាញ់ពេកកូននឹងអត់ទេស្រឡាញ់ចោះប៉ុន្តែកុំជ្រុកពេកកុំងប់ងល់ពេកមែនទេញោមណាតែស្លាប់ហើយគេក៏កាត់ចិត្តទៅគេធ្វើបុណ្យឲ្យទៅតែប៉ុណ្ណឹងហើយចប់ហើយយើងទេញោមជាឧត្តមថ្ងៃហ្នឹងគេធ្វើបុណ្យឲ្យហើយតែកូនអត់ជួយអីបានទេក្រៅអំពីធ្វើបុណ្យយើងគិតមើលមើលឥឡូវយកមើលមានតែមេនដាក់ភ្លើងស្អាតញាក់ភ្លឹបផ្លែតភ្លឹបផ្លែតតែតាជាឧត្តមមិនដឹងថាមេនហ្នឹងមានភ្លើងចឹងទេមែនទេញោមកូនគេចេះធ្វើបានអញ្ចឹងរៀបមេនស្អាតមុនលោកម្ទេសអញ្ជើញញាតិញោមមកគឺថាធ្វើបានប៉ុន្តែសួរតាជាឧត្តមនៅណាទៅបាត់ហើយសួរតាជាឧត្តមដឹងថាមិនដឹងទៅបាត់ទៅហើយមែនទេញោមចឹងឥឡូវហ្នឹងយើងមកមានគ្នាអាត្មាមកមានកូនសិស្សមកមានព្រះអង្គមកជាមួយញាតិញោមមកមានកូនចៅដឹកមកជូនមកទៅវិញមានស្អីជីទៅវិញទៅមកតាជាឧត្តមឥឡូវហ្នឹងគាត់ទៅតែម្នាក់ឯងមានហៅញោមទៅជាមួយដែរអត់មានទេអត់មានតែខែក្រោយមកយកប្អូនឯងដែរអត់មានទេអត់ទេគាត់ទៅម្នាក់គាត់តាទៅម្នាក់គាត់ញាតិញោមមើលត្រង់ដែលទៅម្នាក់គាត់ហ្នឹងឯងដែលយើងសំណោះថាឥឡូវកូននៅឲ្យលហំកូនចៅគាត់តែដោយឡែកតែគាត់ទៅតែម្នាក់ឯងឲ្យសុទ្ធហើយទៅតែម្នាក់ឯងនេះរកអីទីពឹងរកមាសរកប្រាក់រកទ្រព្យសម្បត្តិមិនបានទៀតទៅតែម្នាក់ឯងឲ្យសុទ្ធមកចឹងមានតែពឹងបុណ្យឬក៏អំពើបាបដែលខ្លួនឯងបានធ្វើបាបច្រើនបាបនឹងពឹងហើយពឹងបាបហ្នឹងហើយទៅកន្លែងថោកទាបបុណ្យច្រើនបុណ្យនឹងពឹងហើយទៅកន្លែងខ្ពង់ខ្ពស់មែនទេញោមណោះហ្នឹងឥឡូវហ្នឹងយើងក៏គិតចឹងដឹងហើយសំណោះខ្លួនឯងអញ្ចឹងចឹងបានន័យថាជ្រុកងប់ងល់ពេកឧបាទានរបស់ខ្លួនឯងប្រកាន់ពេកមើលកូនផងមើលចៅផងមើលទាំងជ្រូកឲ្យគេទៀតមិនទេចឹងឲ្យស្អប់ចៅស្ដាប់ម្ដងទៀតហីលោកហ្នឹងទេអាម៉េចមកឲ្យស្អប់ចៅទៀតទេអត់ទេស្រឡាញ់ណាស់កូនមកតៅចៅដល់5ខាងនោះមិនមែនត្រឹមមួយខាងទេប៉ុន្តែដកឃ្លាខ្លះកូនត្រូវដឹងកូនទាំងអស់ត្រូវដឹងបើយើងមួយអាទិត្យយើងមើលកូនឲ្យគេមើលចៅឲ្យគេមើលផ្ទះឲ្យគេឡើង7ថ្ងៃទៅហើយហ្នឹង ហើយកូនឯងប្រាប់ថាកូនឯងធ្វើការឈប់តែថ្ងៃអាទិត្យចាឥឡូវបើម៉ែហើយឪរវល់មួយកូនឯងទ្រព្យសម្បត្តិកូនឯងឡើងមួយអាទិត្យពេញទៅហើយហ្នឹងចុះបើកូនឯងឈប់ថ្ងៃអាទិត្យនៅផ្ទះម្ដងទៅឲ្យម៉ែដើរប៉ុនម្ដងមើលអូដូចវាតំណងឯកូនថាអញ្ចឹងអូភ័យយើងមើលមែនទេញោមណោះហើយបើគេខឹងអត់ឲ្យបាយហូបទៅប្រាសាទនាងខ្មៅនោះមកបាយមកពេលលោកជាង300អង្គគង់ចាំរស់មិនដែលយាយម្នាក់ចាំមិនរស់តែយើងប្រាប់ឲ្យភឹងចឹងមកឥឡូវកូនឯងក្រែង5ប្រាប់ម៉ែថាកូនឯងធ្វើការថ្ងៃច័ន្ទអង្គារពុធពហុសុក្រហើយដល់សៅរ៍ថែមម៉ោងក្រែងបានលុយច្រើនចឹងថ្ងៃអាទិត្យកូនឯងឈប់តែនៅផ្ទះទៅកូនចឹងថ្ងៃអាទិត្យម៉ែមានពេលដើរបនម្ដងឬក៏បើកូនឯងមកពីការងារម៉ោង5ឯដល់ផ្ទះម៉ោង6ដល់ផ្ទះចុះបើបនផ្ទះតាជាឧត្តមគេមុនលោកប៉ាឡោមកម៉ោង7ទេចឹងកូនឯងជូនម៉ែទៅផ្លែទៅហើយមកផ្ទះដាំបាយដាំអីស៊ីគ្នាឯងទៅអញទៅស្ដាប់លោកទេតែប៉ុណ្ណឹងក៏តែបានមែនទេញោមណោះប៉ុន្តែណាស់នៅនឹងខ្លាចគេខឹងនៃគុណអើយថ្ងៃអាទិត្យគេដើរស៊ីការទៀតហងការគេចប់មកដល់ម៉ោង9បាត់ទៅហើយគ្មានបានទៅណាទេតែចៅវិញជ្រូកហ្នឹងអស់ពីចៅយំជ្រូកយំម្ដងឲ្យបាយជ្រូកស៊ីឆ្អែតអាចៅនោះវាយំម្ដងតែឲ្យបាយចៅស៊ីឆ្អែតជ្រូកវាទាស៊ីទីនៅហ្នឹងទៅចឹងនៅហ្នឹងទៅមែនទេញោមនៅហ្នឹងទៅចឹងចឹងស្រវឹងនឹងវ័យស្រវឹងនឹងកូនអញ្ចឹងញាតិញោមស្រវឹងនឹងសត្វដែលខ្លួនចិញ្ចឹមហ្នឹងពុទ្ធិកាអំបញ្ញមិញណាស្រវឹងនឹងសត្វដែលខ្លួនចិញ្ចឹមដូចអាត្មាថាចិញ្ចឹមបានចេះចិញ្ចឹមហើយស្រវឹងអញ្ចឹងថាបានទីហៅថាចិញ្ចឹមជ្រូកនឹងបានទៅឡើងគីឡូទៅក៏បានលក់លក់ទៅចិញ្ចឹមទៀតចិញ្ចឹមទៅលក់ទៀតលក់ទៅចិញ្ចឹមទៀតបើថាកាប់ស្លាប់គោកាប់ស្លាប់មាន់ទៀតគេស្លាប់ចឹងទៅបានលុយចេះស្លាប់ទៀតបន្តបន្តចឹងទៅទៀតចេះសបាយសបាយណាស់បានលុយច្រើនសបាយជីវិតរបស់គេបាត់បង់រហូតឯងហ្នឹងសបាយសបាយមែនទេញោមណោះណាញោមណោះហ្នឹងហើយដូចអ្នករស់ស៊ីជិះជាន់គេចឹងជិះជាន់គេចេះបានស្រួលមានបុណ្យស័ក្តិតនៈមុខមាត់ដើរគៀបដើរសង្កត់គេកហឹមចុះកហឹមឡើងបានខ្លះកហឹមចុះកហឹមឡើងបានខ្លះអត់ទាន់គិតអាបងហ្នឹងទេគិតតែពីបានហ្នឹងហ្មងអ្នកខ្លះហ្នឹងគឺគិតតែពីបានហ្នឹងហ្មងមែនទេញោមហ្នឹងហើយហើយសបាយចាយបានលុយធូរចឹងបានអញចង់ធ្វើធំឃើញទេឃើញធ្វើធំបានធូរហ៎ធូរតែឥឡូវទេញោមតាំងងាប់លែងធូរហើយតាំងពឺមែនទេញោមណោះធូរតែឥឡូវទេធូរតែឥឡូវទេដូចអានន្ទសេដ្ឋីសម័យព្រះចឹងទ្រព្យក៏មានកូនក៏មានសម្បត្តិជាសេដ្ឋីគាត់អគាត់គាត់សបាយគាត់មួយថ្ងៃមួយគាត់សបាយណាស់យ៉ាសបាយមែនតើព្រោះអញសេដ្ឋីសល់ដល់40កោតមាសហើយតណៈជាសេដ្ឋីហើយកូនអញមូលសរីសេដ្ឋីមានទៅហើយទ្រព្យមានទៅហើយអត់ខ្វល់នរណាសុំក៏មិនខ្វល់អត់ខ្វល់អញមានទៅហើយទីបំផុតអានន្ទសេដ្ឋីស្លាប់ប្រុសយល់យកកំណើតកើតជាក្មេងអនាថាម្នាក់មុខដូចបិសាចស្បែកដូចកពើកើតភ្លាមកាលណាមនុស្សដើរសុំទានសុំបានសោះនៅក្នុងតកូលហ្នឹងចង្រៃគេទៀតញោមញាតិញោមនឹងលយតែមួយជាតិហ្នឹងឯងអាជាតិដែលបន្តហ្នឹងទៀតអត់សូវលយហ្មងណាមែនទេញោមណោះហេងសុយកម្មហ្នឹងវាមិនឲ្យជាតិក្រោយវាឲ្យផលក្នុងជាតិហ្នឹងតែម្ដងឯងវាសបាយយកគ្រួសារហ្នឹងវានេះបដាបដាអំពើហ្នឹងវាមិនចូលដល់យើងតោះស្រាប់អំពើហ្នឹងវាដល់កូនយើងអំពើហ្នឹងវាអន្តរាយដល់បងយើងអន្តរាយដល់ប្អូនយើងអន្តរាយដល់គ្រួសារយើងអន្តរាយដល់កូនយើងចៅយើងចឹងអាពេលបានហ្នឹងកុំសបាយពេកញើសឈាមគេគេប្រឹង គេប្រឹងរកដែរណាគេមិនមែនមិនប្រឹងឯណាមែនទេញោមណោះហើយឯងចេះតែគោះគេចេះតែយកអំណាចទៅគម្រាមគេចេះតែយកទៅដើម្បីឲ្យតែបានលុយគេញ័រគេភ័យគេអត់យើងអត់មានខ្នងមានបង្អែកយើងញ័រយើងភ័យដើម្បីឲ្យកម្រៃនឹងទៅគេអ្នកដែលគេយកអាពីញ័រពីភ័យសบายចិត្តចាប់ដដើមគ្នាចាប់ប៉ុស្ឯនេះចាប់ប៉ុស្ឯនោះប៉ុស្ណាសបោលុយទៅយកអានោះហើយសบายចិត្តដើម្បីគោះយកលុយនឹងនេះគ្រាន់តែផ្ដាំទេសบายសบายកុំភ្លេចថាសេចក្តីទុកហ្នឹងកើតមានរហូតមិនបានឥឡូវតែទុកហ្នឹងនឹងឲ្យផលនៅក្នុងថ្ងៃណាមួយមែនទេញោមណោះទេសយើងមិនមែនចង់ទៅទៅថាឲ្យអ្នកណាទេប៉ុន្តែលើកពីតត្តភាពបច្ចុប្បន្នតត្តភាពផ្ទាល់សម័យព្រះគឺអញ្ចឹងមែនណាញោមលើអីញាតិញោមតាបានកុំភ្លេចរឿងបងផងបុរាណលោកថាមានមិនដែល10តក្រវាក៏មិនដែល10ជាន់ណាឬក៏វាមិនដែល10ជាតិដែរវាគង់មានថ្ងៃណាមួយមានម្ដងហ្នឹងមែនទេញោមក្រក៏មិនមែនកើតមកក្រងាប់ទៅវិញក្រទៀតណាទៅតាំងចិត្តចឹងបើតែកើតមកក្រងាប់ទៅក្រអាហ្នឹងអន់ហ្មងតែបើកើតមកក្រងាប់ទៅមានអានេះបានលយមែនទេញោមណាហើយបើធ្វើជាអ្នកក្រដំបូងក្រោយមកធ្វើអ្នកមានរៀបរឹកបានស្រួលតែបើធ្វើអ្នកមានដំបូងមកវិញធ្វើក្រដើរតាណាក៏មិនហ៊ានមើលមុខគេដែរសាកមើលញោមសាកមើលដឹងណាមែនទេញាតិញោមឥឡូវឧទាហរណ៍ថាយើងអត់ដែលមានទេក្រប្រឹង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 ទាំងប្តីទាំងប្រពន្ធប្រឹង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 ងើបពីអាក្រតិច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 មកឡើងអ្នកមានហើយញោមចេះរៀបរឹកអត់ល្ងងអីបើអារឹកអ្នកក្រធ្លាប់ស៊ាំហើយណាមែនទេញោមណាអាស្លៀកមិនក៏ស៊ាំអាហូបអីក៏ស៊ាំមកហើយណាអាដេកមិនក៏ស៊ាំមកហើយណាចុះបើចេញមកភ្លាមមានហ្មងដេកក៏ពុកមិនសិនតិចហូបសិតអាហាងអាអាអាអញ្ចឹងខ្នោះស៊ីចូលទេស៊ីចឹងហ្មងកុំញ៉ាំអីស៊ីចឹងហ្មងឆាប់ឆ្អែតអញ្ចឹងខ្នោះស៊ីចូលទេដីវាហុយបានតែហាងក្នុងសិនតិចបានញ៉ាំចូលមានមានពងប្រើប្រាស់អាមានហ្នឹងស្រាប់ថ្ងៃមួយភ្លាត់ស្នៀកធ្លាក់ជ្រឹបហ្មងញោមក្រហ្មងតោកយ៉ាកហ្មងអាហ្នឹងណាកុំថាឡើយខ្លួនឯងពិបាកចិត្តតែដើរជួបមុខគេសិតតែទទួលកម្មាខ្លាចគេឃើញមុខខ្មាស់គេមែនទេញោមណោះចឹងបុរាណថាមិនខុសទេសុខចិត្តក្រដំបូងចោះមានចុងក្រោយមិនសូវពិបាកខ្មាស់គេមែនទេញោមណោះកុំចាប់ផ្ដើមមានត្មងឲ្យក្រវាអានឹងខ្មាស់គេណាពុទ្ធលោកសំដែងដែរថាមកភ្លឺតែកុំឲ្យទៅវិញអាងឹតបើជ្រុលឲ្យមកភ្លឺទៅវិញភ្លឺហ្មងមែនទេញោមណាតែបើសិនតែមកអាងឹតទៅវិញភ្លឺតែបើសិនតែមកភ្លឺទៅអាងឹតអន់ហ្មងណាញោមណាណាញោមណាដូចគ្នាអញ្ចឹងបាទដូចគ្នាអញ្ចឹងចឹងកុំគិតថាបានភ្លេចបងណាញោមណាបាទហើយពុទ្ធលោកប្រៀបធៀបថាចិត្តដែលជាប់ជំពាក់ក្នុងអារម្មណ៍ផ្សេងផ្សេងចឹងចិត្តនឹងវាជាប់ជំពាក់ទាំងអស់ញោមមើលស្មុកស្មាញទេញាតិញោមរាល់ថ្ងៃស្មុកស្មាញហ៎ច្រើនច្រើនរឿងហ៎ច្រើនណាស់មិនមែនតែញោមទេតែអ្នកបួសដូចអាត្មាហ្នឹងក៏ច្រើនរឿងដែររឿងធ្វើផងរឿងមើលកូនចៅផងរឿងធ្វើកន្លែងឲ្យកូនចៅគេនៅផងរឿងដឹកនាំគេឲ្យរៀនសូត្រផងរឿងត្រូវពុតអាខូចខូចឲ្យត្រង់ផងរឿងទៅតម្រង់អាត្រង់ឲ្យត្រង់ថែមទៀតផងណាមួយរកស្អីឲ្យគេឆាន់ផងណាមួយគេឈឺផងច្រើនណាច្រើនមែនទែនពេលខ្លះជិះឡានទៅពេញឬក៏ទៅទេសនាណាចប់ពីទេសនាគេទេផ្លែតលោកគ្រូអើយលោកនេះចូលពេទ្យទៀតទៅហើយអលោកគ្រូអើយឥឡូវហ្នឹងជាងគេទាលុយទៀតទៅហើយអលោកគ្រូអើយឥឡូវហ្នឹងអស់អីឆាន់ទៅហើយ ចឹងបានន័យថាប្រហែលលោកវាគង់ស្មុកស្មាញចុះប្រហែលញោមរាប់រយចម្ពុកមកមិនដឹងស្មុកអាម៉េចមែនទេញោមណាហ្នឹងចេះលោកគេអត់សូវហៅស៊ីកាហ្មងគេមុនតែឆាន់ហើយសូត្រមុនហើយហ្នឹងបើគេហៅស៊ីកាទៀតនឹងរវល់ម៉េចមែនទេញោមហើយចំខែទេផងតែថ្ងៃអាទិត្យស៊ីកាថ្ងៃអាទិត្យស៊ីកាបើហៅលោកទៀតអាទិត្យឡើងងាកងាកពេញរោកាណាវល់ដល់ហ្នឹងទៀតចឹងបានថាញោមច្រើនជាងលោកឆ្ងាយណាស់មែនទេញាតិញោមច្រើនឆ្ងាយណាស់អញ្ចឹងអារម្មណ៍ហ្នឹងវាជាប់ស្អេកស្កះស្មុកស្មាញតែយ៉ាងណាកុំឲ្យអារម្មណ៍មួយហ្នឹងទាញទៅយើងរហូតដល់ភ្លេចខ្លួនណាញោមណាកុំឲ្យវាភ្លេចកុំឲ្យទាញពេកហើយកុំឲ្យធូរពេកហើយកុំឲ្យតឹងពេកឲ្យល្មមល្មមបានទាញក៏ទៅអាមិនទាញក៏មិនអីដែរទាញទៅទៅទៅអាហើយហើយម្លប់មកវិញចឹងមកកុំធូរពេកកុំតឹងពេកល្មមអាចរកបនបានល្មមល្មមមែនទេញោមណោះណាញោមណោះព្រះអង្គប្រៀបធៀបថាឧបមាដូចជាទឹកជំនន់ដែលជន់មកហើយគួចអ្នកស្រុកដែលពងដេកលក់ទៅចឹងដែរហើយពងដេកស្រួលស្រួលទឹកឡើងមកយកទឹកបាត់យើងវាភ្លេចត្រៀមព្រះអង្គឧបមាចឹងណាញាតិញោមចឹងតែលោកខ្លាចកាន់ថាប្រឹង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 ភ្លេចតែឡើយសបាយយល់សពនោះអត់ដឹងអាទឹកឡើងជួបផ្ទះមកគួចទៅអស់លីងស្អីក៏អត់បានត្រៀមអស់លីងដូចគ្នាប្រឹងតែបានភ្លេចរកប៉ុនដល់ពេលប៉ុនដល់ពេលស្លាប់មកដល់អស់លីងអាស្អីក៏អត់មកដល់មនុស្សហើយស្មើមកមនុស្សទៀតស្រាប់តែទៅប្រែតបានឬបើមិនចឹងមកជើង2ស្រាប់តែទៅវិញជើង4កតុយ1ស្អីគេអាហ្នឹងអត់ញោមមែនឆ្កែទេជ្រូកគោក៏ត្រូវដែរក្របីក៏ត្រូវដែរឆ្កែក៏ត្រូវដែរឆ្មាក៏ត្រូវដែរមែនទេញោមណាចឹងនេះពពុទ្ធលោកសំដែងសេចក្តីហ្នឹងជាមួយនឹងនាងកេសាកោតមីស្ដាប់ចប់ไหมញោមស្ដាប់ចប់នាងនឹងសុំព្រះអង្គបួសបួសជាភិក្ខុនីអត់ទៅទៅអត់ទៅវិញទេអស់កូនទៅហើយទៅធ្វើអីមានកូនជាទីពឹងទៀតឥឡូវអស់ហើយសុំបួសជ្រះស្រឡះក្រោយមកបានសម្រេចព្រះអរហន្តបាត់ចូលនិព្វានបាត់គ្មាននៅទេឥឡូវនោះនាងកេសាកោតមីនោះដោយសារបានស្ដាប់ពុទ្ធតម្រាស់ព្រះអង្គសម្ដែងជួបព្រះអង្គគឺគ្រូពេទ្យបកែនឹងឯងឃើញទេញាតិញោមហើយបានលេបថ្នាំគឺធម្មោឱសថោព្រះធម៌គឺជាថ្នាំឱសថលេបឲ្យគាត់ពងឲ្យមានជំងឺជំងឺអីគេគឺជំងឺអាចជាប់ជំពាក់នៅក្នុងកូនបាញ់មិញហ្នឹងមែនទេញោមណាដាក់ទៅជាជំងឺហ្នឹងចូលបួសបួសបានសម្រេចព្រះអរហន្តបាត់ទៅហើយដល់សម្រេចព្រះអរហន្តបាត់ទៅរឿងហ្នឹងក៏ចប់ទៅញោមហើយដល់ចប់ទៅធម៌ទេសនាក៏ដល់ម៉ោងអេវ៉ាំងទៀតហើយមានអីត្រូវទេសទៀតដល់ម៉ោងចប់អនុមោទនី។